รื่องปัญหานี่เล่นหุ่นแซนตอนกัดตะไบนลอยดิสมได้ตะเลยยังท่าโชว์ดีตาลบุรุษเออสมได้ตะเลยจีริบซื้อบองมิชตาจีริบซื้อบองคนจีริบเกียรหนึ่งไงจีริบซื้อตัวใครบ้างบ้านเมียทีพวงรุ่นสุดได้บองเพราะบ้านนาวีจีริบซื้อหนึ่งไงแล้วสมได้ตะเลยยังโจมาหายยังกับออยขาดปียังมีคอมเมนต์บางคนยังเหมือนเนี่ยเลยจำสตับคอมเมนต์บางคนจะคอมเมนต์หล่อเป็นตอนประดิจกรมตอนโจลเฮ้ยแต่เลยไอ้บอสไรตรงนั้นบ้านก็ท่าชิมุกปรุงสู่สุนันเคเอบ่ายก็ได้ชิมุกจังนะบ่ายก็ท่าจ้าอารุณสุดในบางปรกช่อมจ้องในเยธามวยระยะนี้ช่อมเคยชนแสนผลัดตะกามเรื่องท่ากัดบุญแคทประกอบด้วยยุนตาบากัดเมนตาบองปูนปีบรอดขมาในวันนี้สมดนังนักนงเตเนี่ยอาจนับปีบันดังเตอการสับจีดบานออดช่องจองดังแต่บันดังเตบานนั่งไงเดลี่ไอสโลย์คอมเมนต์กดบานิสบอกสายคอมเมนต์กดบานิสนั่งไงบองออกคนจะได้ให้จังจีบองปูนจุนจีสักยำโจมอนั่งคือโจมอปะดาสันโดยท่ายิงโจมาดำไปปลายพิษาคนมาในท่าเตะมวยถึงพร้อมตะคุณจ้าถึงพร้อมคุณจ้าหนุ่มบนหม้อยิงเตะมวยปรีมัดยังไงบ้านจราอ้นมาโรยปีใบโรยเนี่ยนะจังไอ้บองคนช่วยแชร์ช่วยบ้านจราอ้นพ่องเมียนวัดเมียนคุณจ้าให้สมนุ่งได้กวาดตัวนี่หล่อเหมือนแตนเพียสมนุ่งมวยได้โปรปิงจะดาวเฮทายคามันเนี่ยกาจิตยังสมกระต่ายจุพุสมนุ่งนี่ไอ้ขยมบ่อตรายบ้านมันบ้านคือขยมกึดหาเวียตามการยุดดังระบบขยมได้เป็นกำลังอย่างนั้นนะไอ้จำพูดสมนุได้กดตัวทาบตันกี่คนใต้กัดได้ดาวยูนังบุญไข่นังไอ้ยึดไอ้ดังต้องเตอองการทำเชียร์บ้านถืออดเชียร์รถทำไมยังคือแจมผมโลกที่การพูดคือบ้านบ่าไอ้คนใต้เบอร์หนึ่งยี่ปีเป็นตะเพียบไปอย่างนานก็คือยังก็บ้านนั่งยีได้รู้นั่งเวียท่านเลยสำนักกาอันตะเชียดคนใต้ขยมเชื่อท่านในนองไปปัจจุบันนี้คือมันอาจช่วยเอาไว้บ้านได้บ้องรู้อะไรนี่คือมันอาจช่วยเอาไว้บ้านตีคือคนใส่กระดอยยวนกระดอยมันอาจยกบุญไทยนั่งบ้านที่ยังเติมยียังโชว์หรือการพุทธจังคือพวกนั่งมันอาจยกบ้านได้บุญไทยนั่งจะไปที่เมียนลิขิตนามอย่างนากระดอยก็คนใต้สำนักกาต่อตะมุกปีอาหนึ่งตำนานนั้นดูจะไว้แต่ลูกบันทึกแกมเลยกับบางที่เพี้ยกาปีกวันในเมืองจีวัดอปีระเบียบเล็บโยบุญไทยนั้นคือที่จูนที่เชียร์จนกี่หมาโรนเลยนั้นไอตามระยะไปกองปลานั้นคือเกมเมียนตัดไอเลยนั่งบ้านเกมเมียนตัดไอไปจูนเชียร์จนเกมมันได้ไกลนั่งบ้านเอาซึ่งยื่นมันไอดังกี่บ้านนี่เป็นเกมจังหวะโดยคนใส่สีใหญ่หมาหนึ่งហើយបើសិនជាយើងដេញខ្លាំងរដ្ឋាភិបាលខ្មែរដេញខ្លាំងវាអាចពាក់ព័ន្ធទៅនឹងរឿងមនុស្សជាតិប្រឆាំងទៅនឹងមនុស្សជាតិខុសទៅនឹងការសិទ្ធិលំនៅឋានសិទ្ធិរបស់អីចឹងទៅហើយរយៈពេល99ឆ្នាំបងប្អូនទាំងអស់គ្នាគិតមើលទៅកូនដែលវាកើតកូនយួនដែលកើតនៅលើទឹកដីខ្មែរហ្នឹងវាពីរតំណណោះ99ឆ្នាំនោះវាពីរតំណពួកខ្ញុំនិយាយថាពីរតំណនោះដោយសារអីទោះបីជាមនុស្សយើងអាយុអាចរស់បានដល់ទៅ90ឆ្នាំ80ឆ្នាំអីអ្នកខ្លះក៏ប៉ុន្តែយើងគិតថាក្នុងវ័យពេញវ័យពេញវ័យគឺពីតំណបាត់ទៅហើយបើសម្រាប់យើងរាប់មនុស្សពេញវ័យដែលធំដឹងក្តីមានសិទ្ធិអាចចូលរួមនយោបាយមានសិទ្ធិកាន់កាប់ការងារប្រជាជាតិធំធំហ្នឹងអាយុ40អាយុ50ហ្នឹងគឺអាចកាន់ការងារប្រជាជាតិធំធំអាចខ្លាយជាតំណាងរាស្ត្រអាចខ្លាយទៅជាចៅហ្វាយខេត្តចៅហ្វាយស្រុកបានហើយអញ្ចឹង99ឆ្នាំហ្នឹងគឺពីរចំនួនមនុស្សបងមេតាគឺពីរតំណចំពោះដលេថាពីរចំនួនខ្ញុំថា3ចំនួន3តំណមនុស្សតែវាអាចទៅដល់3ចំណោដែរបងហ្នឹងវាអាចទៅដល់ហ្នឹងណាអញ្ចឹងបើនិយាយទៅវាជារឿងគ្រោះថ្នាក់ប៉ុន្តែការលើកឡើងរបស់គាត់ហ្នឹងយើងអាចស្ដឹងយើងបន្តស្ដឹងហើយយើងមិនត្រូវនៅស្ងៀមទេយើងត្រូវធ្វើយើងត្រូវធ្វើមិនឈប់បាទយើងត្រូវធ្វើមិនឈប់យើងបន្តធ្វើវាជារឿងជាទាំងអស់គ្នាវាជាអនាគតប្រទេសជាទាំងអស់គ្នាជាអនាគតកូនយើងអនាគតចៅយើងដែលកើតនៅលើទឹកដីខ្មែរដែលមានឈាមជ័រជាខ្មែរយើងត្រូវតែការពារគេឈ្មោះពូជពងវងតកូលរបស់យើងហ្នឹងពីព្រោះដូនតាយើងបានលះបង់បាត់បង់ជីវិតបង្ហូរឈាមច្រើនណាស់លះបង់ជីវិតពួកគាត់ច្រើនណាស់រាប់រយរាប់ពាន់ឆ្នាំមកនេះបន្តទុកគេតំណែងទឹកដីរបស់យើងមកដល់ប៉ុណ្ណេះហើយមិនគួរឲ្យត្រូវបានហ៊ុនតែនតកូលហ៊ុនតែនមួយហ្នឹងបំផ្លាញឲ្យទៅជាបែបហ្នឹងទេយើងមិនអាចនៅស្ងៀមទេបងបើតែឲ្យ
រឿងមួយទៀតបងរឿងហ៊ុនសែនចេញមកបកស្រាយថាកិច្ចសន្យានឹងមិនមែនជាការកាត់ដីមិនមែនជាអីបងវិសាចបងឲ្យមានចាំបងប្អូនទាំងអស់ហើយសួរបងប្អូនមានចាំទេចេះជាថាទី2ហ្នឹងគាត់មានកាត់ទឹកដីឲ្យយួនណាគាត់ឲ្យយួនខ្ចីតាយកមកដើម្បីបកបកើនផលទៅប្រមាណឆ្នាំតាកិច្ចសន្យាទៅប្រមាណឆ្នាំហ្នឹងបាទឲ្យយួនខ្ចីទៅប្រមាណឆ្នាំហ្នឹងមិនមែនដល់99ឆ្នាំដោយហ៊ុនសែនផងចេះជាថាហ្នឹងកាត់អចុះហត្ថលេខាឲ្យយួនខ្ចីដីកម្ពុជាក្រោមហ្នឹងបកបកើនផលដើម្បីជួយធ្វើចំបាំងវាយជាមួយចិត្តបាទជួយវាយជាមួយចិត្តអញ្ចឹងបន្តាហ៊ុនសែនមិនបាច់ខំបកស្រាយថាអានឹងអត់មានអីប៉ុន្តែអានឹងគឺជាការបកគលសោផ្ទះទៅឲ្យគេបកគលសោទ្វារទៅឲ្យគេបងវិសាចបាទតែបាទជាការពិតហើយខំបកស្រាយហ្នឹងគ្រាន់តែបកគលសោផ្ទះឲ្យទៅមិនមែនប្រាប់ឲ្យគេចូលទៅយកឯវ៉ាន់មិនមែនឲ្យគេចូលទៅកាន់កាប់ផ្ទះហ្នឹងអាណាចុះបកគលសោផ្ទះឲ្យគេប៉ុន្តែបើអត់មានក្រដាស់ស្នាមបញ្ជាក់ថាយើងបកគលផ្ទះឲ្យមែនប៉ុន្តែយើងបកគលសោផ្ទះឲ្យគេហ៊ុនសែនកុំបោកប្រជាប្រដ្ឋខ្មែរប្រវត្តិសាស្ត្រខ្មែរមានការឈឺចាប់រឿងដែលយួនថាមកខ្ចីខ្ចីកម្ពុជាក្រោមប្រហែលបើបងប្អូនជួយខមមិនប្រាប់ផងដូចជា5ឆ្នាំទេដែលវា5ឆ្នាំនេះថាមកខ្ចីដើម្បីប្រហាត់តបវាយជាមួយចិនហើយមកខ្ចីដីដើម្បីធ្វើស្រែអីបដោះសំហើយនឹងសំនឹងហើយហើយរឿងបងបងទាំងអស់កុំភ្លេចប្រវត្តិសាស្ត្រយើងថ្មីថ្មីនេះនៅពេលដែលខ្មែរជួយយួនម្ដងទៀតបន្ទាប់ពីមានអាបាត់ទឹកដីកម្ពុជាក្រោមដែលយួនខ្ចី5ឆ្នាំហ្នឹងយើងមិនទាន់រៀងចាលហើយស្ដេចសេនុះចុះជួយយួនវាយជាមួយអាមេរិកកាំងណាយួនឆ្លោះជាមួយអាមេរិកទី1យួនឆ្លោះជាមួយចិនធ្វើឲ្យខ្មែរបាត់កម្ពុជាក្រោមដោយសារខ្មែរជួយយួនទី2យួនឆ្លោះជាមួយអាមេរិកកាំងសេនុះទៅជួយយួនធ្វើឲ្យខ្មែរហ្នឹងកើតវិនាសកម្មរបបខ្មែរក្រហមខ្មែរស្ទើរតែផុតពូជឃើញទេបាទនេះជាប្រវត្តិសាស្ត្រយើងមិនអាចបំភ្លេចបានទេយើងត្រូវតែចងចាំទាំងអស់គ្នាហើយដូច្នេះហើយយើងជាពលរដ្ឋខ្មែរទាំងអស់គ្នាយើងមានសិទ្ធិយើងមានសិទ្ធិក្នុងការនិយាយបញ្ចេញមតិពីរឿង CLV ហ្នឹងអ្នកខ្លះគេប្រាប់យើងថា CLV ហ្នឹងមាន CLV ហ្នឹងគួរតែដាក់ថា Cut Land to Vietnam បាទ CLV ហ្នឹងណាបាទ Cut Land to Vietnam ហ្នឹងមានបងប្អូនយើងគាត់បានប្រាប់ខ្ញុំថាពាក្យហ្នឹងតើត្រូវនិយាយវិញអញ្ចឹងហ្នឹងត្រូវជាងបាទ Cut LandCut Land to Vietnam កាត់ដីឲ្យវៀតណាមវាមិនមែនជារឿងល្អសោចអីទេព្រោះវាជារឿងមួយដែលយើងត្រូវភ្ញាក់អលឹកមកគ្នាបងបិសាចអញ្ចឹងប្រវត្តិសាស្ត្រមានហើយហ៊ុនសែនខំបកស្រាយយ៉ាងណាក៏យើងដឹងអំពីគំនិតអំពីគម្រោងខ្មៅកខ្វក់របស់យួនហើយនឹងហ៊ុនសែនដែរបងបិសាចអញ្ចឹងសម្រាប់សំណួរខ្ញុំបកទៅសំណួរគាត់វិញយើងត្រូវយើងអាចធ្វើបាទជួយបីជាមានប្រសិទ្ធភាពក្រោយមិនមានប្រសិទ្ធភាពក្រោយយើងត្រូវតែធ្វើញាត់មួយដើម្បីប្រឆាំងមិនគ្រប់គ្រងអាគម្រោង CLV ហ្នឹងពេលហ្នឹងយើងមិនទាន់ចាំបាច់ត្រូវធ្វើទៅដល់អង្គការសហជីវជាតិទេដំណាក់កាលនេះរឿងចម្បងទៅពេលនេះយើងត្រូវតែធ្វើញាត់ត្រុសគ្នាទាំងអស់គ្នាប្រឆាំងគម្រោង CLV ហ្នឹងទាំងអស់គ្នាឲ្យបានច្រើនកកបាទយើងត្រូវធ្វើវត្តកម្មឲ្យបានខ្លាំងពេញបណ្ដាញសង្គម Facebook ដូចតែយើងវត្តកម្មរឿងអង្គការជាតិកោដូចតែយើងវត្តកម្មរឿងភ្នំតមៅយើងត្រូវចូលរួមទាំងអស់គ្នាបងបិសាចបាទហ្នឹងហើយបាទហ្នឹងហើយអរគុណដលេបកស្រាយបានល្អហើយក៏បាយហើយទៅខ្ញុំសូមបន្ថែមតិចក៏មិនខុសគ្នាពីដលេម៉ានេះបងប្អូនប៉ុន្តែរឿងបញ្ហាប្រវត្តិសាស្ត្រកាលពីស្ដេចជាយថាទី2ដលេបានបកស្រាយហើយចំពោះខ្ញុំចောက်ព្រៀបបដូចឲ្យបងប្អូនមើលទៅតំបន់គ្រីមៀនៅប្រទេសយូក្រែនវិញបាទរឿងបញ្ហានេះដូចគ្នាបងប្អូននៅពេលដែលយើងដាក់ខេត្តទាំង4ចូលនៅក្នុងគេហៅថាសហព័ន្ធនូចិនអានេះភាសារបស់ខ្ញុំឬក៏ភាសាពីដើមគេហៅថាសហព័ន្ធនូចិនហ្នឹងប៉ុន្តែដោយថាសម័យនេះគេខ្លាចប្រជាជនប្រតិកម្មខ្លាំងពេកគេក៏ដូរភាសាខ្លាចជាតំបន់ត្រីកោណពិសេសអញ្ចឹងទៅការពិតអានេះជាគម្រោងការរបស់យួនដែលគេចង់គ្រប់គ្រងប្រទេសទាំង3ហ្នឹងខ្លាយប្រទេសទាំង3ហ្នឹងជាសហព័ន្ធនូចិនទី1បើសិនតែគេដាក់4ខែក្នុងជោគជ័យបងប្អូនជោគជ័យថ្ងៃក្រោយអត់មានប្រតិកម្មអត់មានណាតវ៉ាគេនឹងបង្ខិតបន្ថែមខេត្តបន្តទៀតរហូតដល់ទូទាំងប្រទេសខ្មែរយើងទាំងប្រទេសឡាវរលាយចូលគ្នាជាប្រទេសតែមួយអានេះអ្វីដែលខ្ញុំមើលឃើញជាគោលការណ៍របស់យួនហូជីមីងបង្កើតតាំងពីឆ្នាំ1930បងប្អូនដែលវាចង់យកតំបន់សហព័ន្ធឥណ្ឌូចិននឹងគ្រប់គ្រងចំនួនបារាំងបងប្អូនយើងនឹងហើយបារាំងគ្រប់គ្រងនឹងឥណ្ឌូចិននឹងប្រទេសទាំង3ហ្នឹងដល់ពេលយួនវាខំដេញបារាំងចេញបាត់វាដើម្បីចង់ឈូជើងជាលបងធំទី1នៅក្នុងតំបន់ឥណ្ឌូចិននឹងចំនួនបារាំងប៉ុន្តែដោយអកុសលមានអាមេរិកកាំងចូលលើ
ទប់ស្កាត់នៅទង្វើឈ្លានពានរបស់វាម្សាទៀតបានវាធ្វើមកដល់សពថ្ងៃនេះវាធ្វើឲ្យខ្មែរយើងជ្រួលច្បល់ប៉ុណ្ណឹងហើយមួយទៀតខ្ញុំចង់ប្រាប់ថាបងប្អូនអារឿងបញ្ហាហ៊ុនសែនសពថ្ងៃនេះគឺយើងមិនទាន់កាត់ទឹកដីនឹងទៅឲ្យយួនទាំងស្រុង 100% ទេប៉ុន្តែជាយុទ្ធសាស្ត្ររបស់យួនរយៈពេលវែងបងប្អូនត្រូវគិតថាបើនៅលើទឹកដីនឹងច្បាប់អង្គការសហជាតិនៅពេលដែលដោយតលេបានបកស្រាយនៅពេលដែលកូនកើត3ចំនួនហើយកូននឹងคลายទៅជាម្ចាស់ទឹកដីคลายជាដើមកំណើតនៅស្រុកនឹងហើយហើយយើងអត់មានសិទ្ធទៅដេញគេទៅទៅនៅឲ្យទៅរស់នៅស្រុកគេវិញបានទេពីព្រោះគេថាកើតលើដីនឹងដីនឹងជាទឹកដីគេទឹកដីដូនតារបស់គេដែលគេខំមកកាន់ទីលំនៅគេកសាងគេពង្រីកភូមិឋានគេពង្រីកសង្ឃពនសហគមន៍របស់គេធំប៉ុណ្ណឹងហើយយើងមិនដេញវិញបើសិនជាយើងមានកម្លាំងតបជំរុញបើរដ្ឋាភិបាលក្រោយយើងជំរុញខ្លាំងមែនទែនគឺយួនវានឹងលើកតបមកដើម្បីដោយរុស្ស៊ីធ្វើចឹងបងប្អូនដោយរុស្ស៊ីធ្វើចឹងដើម្បីបកាពីអាចកើតខ្មែរក្រហមទី2ដោយរុស្ស៊ីចោតអ៊ុក្រែនហ្នឹងថានឹងមានរបបហ្វាស៊ីសទី2កើតឡើងសម្រាប់ជនជាតិគេចឹងគេលើកតបមកការពារហើយមួយទៀតបើជាតង្វើមួយដែលថាអហិង្សាទេគេនឹងធ្វើជាប្រជាបតិបោះឆ្នោតតើនៅក្នុងតំបន់នឹងជនជាតិយួនច្រើនជាងខ្មែរយើងគេនឹងបោះឆ្នោតកាត់ផ្ដាច់ទឹកដីហ្នឹងទៅឲ្យក្រមការគ្រប់គ្រងរបស់យួនអាហ្នឹងហើយជារឿងដែលគ្រោះថ្នាក់បំផុតហើយរឿងបញ្ហានេះជាយុទ្ធសាស្ត្រគ្រោះថ្នាក់នៅពេលអនាគតមែនបងប្អូនគឺចំនួនកូនចៅយើងចំនួនចៅទួតយើងថ្ងៃក្រោយនេះដែលគ្នាគ្រោះថ្នាក់បំបត្តិបងទឹកដីនៅពេលឥឡូវហ៊ុនសែនប្រកាសនិយាយដល់អញ្ចឹងឯងគឺអត់មិនបានកាត់ទេហើយគម្រាមកំហែងគេចាប់គេដាក់គុកបើសិនយើងមិនបានកាត់ទេបើសិនជាការដាក់តំបន់ទាំងអស់នឹងឲ្យវាចំណេញហេតុអីបានទៅចាប់គេដាក់គុកបងប្អូនត្រូវចាំកន្លែងហ្នឹងពីព្រោះហ៊ុនសែនល្អខ្លួនហ៊ុនសែនបំរើយួនចង់កាត់ទឹកដីខ្មែរឲ្យយួនរំលោភយួនបងប្អូនមានចាំទេរឿងទឹកដីកម្ពុជាក្រោមរឿងកោះត្រល់រឿងព្រំប្រទល់ដើមឡើយទៅបីយួនគ្រប់គ្រងដោយប្រយោលមែនប៉ុន្តែយួនមិនទាន់ហ៊ានអះអាងច្បាស់លាស់ថាកោះត្រល់ជារបស់គេទេហើយរឿងទឹកដីកម្ពុជាក្រោមក៏នៅស្រពិចស្រពិលយើងអាចមានរដ្ឋាភិបាលទៀមទាបានប៉ុន្តែដោយសារចុះការចុះហត្ថលេខារបស់ហ៊ុនសែនបុតជាតិនេះហើយបងប្អូនបានធ្វើឲ្យយួនមានសិទ្ធិពេញទីកាន់កាប់ទឹកដីកម្ពុជាក្រោមកាន់កាប់កោះត្រល់រហូតដល់បកលុបចោលនៅព្រំដែនចាស់ចំនួនបារាំងហើយបង្កើតព្រំដែនថ្មីឲ្យយើងបាត់បង់ព្រំប្រទល់បាត់បង់ភូមិហេជំរឿនបាត់បង់ជាទឹកដីប្រជាពលរដ្ឋតាមព្រំដែនជាច្រើនទៀតបងប្អូនអានោះយើងមិនទាន់រំលឹកមិនទាន់និយាយតស្រាវជ្រាវផងហើយនឹងទឹកប្រវត្តិសាស្ត្រសមុទ្ររបស់យើងបាត់បង់ទៅយួន30000គីឡូម៉ែត្រការ៉េហើយគេយកអាទឹករបស់យើងដាក់ជាតំបន់ប្រវត្តិសាស្ត្រត្រួតស៊ីគ្នាហើយបងប្អូនចំនួនរាប់ដូនតាយើងដែរមានព្រំទល់ទឹកណាដែលត្រួតស៊ីគ្នាជាមួយយួនវាអត់ដែរមានអញ្ចឹងអានេះហើយជាទង្វើក្បត់ជាតិរបស់ហ៊ុនសែនខ្ញុំថ្ងៃនេះខ្ញុំហ៊ាននិយាយថាហ៊ុនសែនក្បត់ជាតិបងប្អូនក៏មកចង់ឡើយពមៀនដល់មកពមៀនខ្ញុំនៅសហរដ្ឋអាមេរិកខ្ញុំមិនជឿថាហ៊ុនសែននេះពមៀនដល់នេះទេបងប្អូនឲ្យស្រាវជ្រាវបងប្អូនខ្ញុំនៅស្រុកខ្មែរបកែស្រាវជ្រាវអាននេះហើយតើនៅក្នុងរដ្ឋធម្មនុញ្ញរបស់យើងមាត្រាទីដូចទី3អញ្ចឹងបងប្អូនដែលគេនិយាយថាប្រជាពលរដ្ឋមានសិទ្ធិការពារទុនធានធម្មជាតិមានសិទ្ធិនិយាយស្ដីមានសិទ្ធិការពារប្រទេសជាតិហើយហ៊ុនសែនយកច្បាប់ពេលណាមក500គេនិយាយចាប់គេដាក់គុកហើយបើហ៊ុនសែននឹងឯកគ្រេចបើហ៊ុនសែនមិននៅលើតុលាការមែនហេតុអីហ៊ុនសែនមានសិទ្ធិបញ្ជាដល់តុលាការឲ្យដាក់ទោសដល់កម្រិតធ្ងន់មកនេះអារឿងតុលាការហ៊ុនសែនដាក់ទោសហេតុអីហ៊ានដាក់ទោសបញ្ជាតុលាការរបស់ថ្នាក់ហ្នឹងអានេះបងប្អូនត្រូវគិតឲ្យច្បាស់លាស់ថាតង្វើហ៊ុនសែននេះគឺតង្វើក្បត់ជាតិរមើលទេណាបងប្អូនចាំបាននេះការពីរឿងប្រវត្តិសាស្ត្ររឿងតកូលអភ័យវង្សបានកាត់ទឹកដីបាត់ដំងទឹកដីខ្មែរកាត់ទៅឲ្យថៃដើម្បីគ្រប់គ្រងឥឡូវដល់វេនហ៊ុនសែនណាបងប្អូនហ៊ុនសែនចង់ខ្លាយទៅជាជនក្បត់ជាតិក្នុងប្រវត្តិសាស្ត្រលើកទី2ខ្ញុំហ៊ានចោទទេហ៊ុនសែនក្បត់ជាតិឥឡូវខ្ញុំដឹងដែរហ៊ុនសែនកំពុងរកពមៀនប្អូនប្រុសម្នាក់នៅជប៉ុនរឿងបញ្ហាហ្នឹងចោទគេថាក្បត់ជាតិប្រមាថគេថាគេប្រមាថអ្នកណាចង់ប្រមាថបើយើងកាត់ទឹកដីឲ្យយួនមែនអាហ្នឹងយើងអានេះជាការព្រួយបារម្ភរបស់ប្រជាពលរដ្ឋយើងទៅអនាគតពីព្រោះយើងមិនចង់បាត់ទឹកដីឯពេលព្រោះកម្ពុជាក្រោមជាឧទាហរណ៍ស្រាប់ហើយយើងបានបាត់ទឹកដីចង់ជាងពាក់កណ្ដាលប្រទេសដល់សពថ្ងៃហ្នឹងបាទបងប្អូនបាត់ទៅយួនហើយអ្នកណាទុកចិត្តយួននេះនៅសម័យនេះហើយសម័យនេះនៅយើងនៅតែបំរើយួនទៀត
អ្នកណាមិនជឿថាហ៊ុនសែននឹងក្រោមក្របការទូតត្រារបស់យួនហើយហ៊ុនសែនមានគណិតណាទៅបង្កើតអាសហព័ន្ធឥណ្ឌូចិនបងប្អូនគ្មានគណិតហ៊ុនសែនទេហ៊ុនសែនមានចេះខ្មោចអីទេបាទបងវិសាចនិយាយហ្នឹងគឺច្បាស់បងប្អូនមិនបាច់ខ្លាចមិនបាច់អ្វីទេបើនិយាយឲ្យចំទៅហ្នឹងគឺទង្វើសកម្មភាពហ៊ុនសែនហ្នឹងគឺច្បាស់ណាស់គឺជាជនក្បត់ជាតិ 100% ក្បត់ជាតិពេញទីហើយបងប្អូនគ្រប់ទង្វើទាំងអស់យើងដឹងហើយយើងអត់មានអីខ្លាចនឹងនិយាយទេប្រវត្តិសាស្ត្របើសិនជាពេលនឹងអាចទប់ចងមាត់បងប្អូនប្រជាពលរដ្ឋខ្លះហើយគាត់មានការភ័យខ្លាចក៏មិនហ៊ាននិយាយក៏ប៉ុន្តែក៏ប្រវត្តិសាស្ត្រនឹងចារឈ្មោះហ៊ុនសែនជាជនក្បត់ជាតិដែរទង្វើក្បត់ជាតិដែលมันអាចប្រកែកបាននឹងគឺការបាត់កោះត្រល់ដែលហ៊ុនសែនទញេកោះត្រល់ប្រគល់កោះត្រល់ទៅឲ្យយួននៅក្នុងឆ្នាំ2005នឹងវារឿងគឺចាប់អាហ្នឹងសកម្មភាពហ៊ុនសែនធ្វើណាបងប្អូនឃើញទេបាទខំបកត្រៃឡើងទៅអង្គុយនិយាយម្នាក់ឯងនៅក្នុងរដ្ឋសភាដល់15ម៉ោងនិយាយម្នាក់ឯងហ្មងបាទ5ម៉ោងបាត់កោះត្រល់ឥឡូវថ្ងៃមុនគេចេញនិយាយមក2ម៉ោងម្នាក់ឯងទៀតយើងបងបាត់ឯងទៀតបងប្អូនគិតមើលទៅបាទតើបាត់អីទៀតបាទខំបកត្រៃហ្នឹងហើយការជំនន់រឿងកាត់កោះត្រល់ដល់យួនក៏ប្រើចរិតច្រឡំខាមតោងកាចអញ្ចឹងដែរគឺហាមអ្នកណាដែលហ៊ាននិយាយរឿងកោះត្រល់ហ្នឹងនឹងត្រូវចាប់ដាក់គុកនឹងត្រូវអីជាដើមហ៊ានទាំងគំរាមព្រះមហាក្សត្រដល់ទៅរំលាយរាជបល្ល័ង្កចង់បង្កើតទៅជារបបសាធារណរដ្ឋទៀតដោយសារតែរឿងបំពេញសញ្ញាអាបំពេញបំផែមដើម្បីកាត់កោះត្រល់ដល់យួនណាហ៊ុនសែនហ៊ានរំលាយរាជបល្ល័ង្កតើទៅធ្វើប៉ុណ្្នឹងឯងមិនក្បត់ជាតិទៀតឬក៏បងប្អូនបងមិនដាច់បងឯងមិនចាំបាច់ស្ទាក់ស្ទើរអីគេអ៊ីនដាតអីគេហ៊ុនសែនក្បត់ជាតិ 100% ណាជាការពិតយើងបងប្អូនខ្ញុំហ៊ានប្រកាសហ៊ាននិយាយជាងហ៊ុនសែនតកូលហ៊ុនក្បត់ជាតិហើយបើនៅតែធ្វើការតាក់ទងជាមួយយួនហ៊ានកាត់ខេត្តទាំង3ហ្នឹងមិនត្រឹមតែកាត់ខ្លួនឯងកាត់ឲ្យគេគ្រប់គ្រងទេបងប្អូនថែមទាំងមកចោតគេអ្នកអត់ដឹងកំហុសថាគេកាត់ទឹកដីឲ្យកុកសតើកុកសជាណាកុកសជាជនជាតិភាគតិចមួយដែលរស់នៅក្នុងតំបន់ហ្នឹងតំបន់ហ្នឹងហើយការសញ្ញាចុះហត្ថលេខាហ្នឹងក្នុងនាមជាគេហៅថាសិទ្ធិមនុស្សទេបាទសិទ្ធិមនុស្សហើយគាត់ជាក្រុមគាត់ហ្នឹងគឺជាទឹកជាជនជាតិភាគតិចតើបងមិនដាច់ដូចខ្មែរយើងដូចភ្នងដូចជនជាតិចរាយដូចអីហ្នឹងបងនៅក្នុងនៅរស់នៅតាមតំបន់ព្រៃភ្នំទាំងប្រទេសយួនប្រទេសលាវប្រទេសអីហ្នឹងហើយពួកហ្នឹងគាត់អាចទៅយកប្រទេសខ្មែរយ៉ាងម៉េចទៅអាចទៅយកទឹកដីខ្មែរយ៉ាងម៉េចវាមានតែផលដែរដែលចោតគេទាំងលងីលងើដែលតាំងខ្លួនឯងជាអ្នកកាត់ទឹកខ្លួនឯងជាអ្នកបត់ជាខ្លួនឯងជាអ្នកកាត់ទឹកដីឲ្យយួនបែរទៅចោតគេថាគេអ្នកកាត់ទៅវិញអានេះហៅគឺថាទង្វើមនុស្សដែលនិយាយមកជាអៀនខ្មាស់បងប្អូនឥឡូវខ្ញុំបានចង់ស្ដាប់ភាសាហ៊ុនសែននិយាយ2ម៉ោងនៅមកមុខខ្ញុំសារស្ដាប់នេះស្ដាប់ទៀតចង់រោអាកន្លែងណាមួយឲ្យវាស័កសមនឹងថាត្រូវបង្កើតតំបន់នៅ CLV ជាមួយយួនហ្នឹងនេះអត់មានកន្លែងណាស័កសមទេអត់មានហ៊ុនសែនបកស្រាយបាទគឺបកស្រាយទាំងទៅទឹងទុះនិយាយតែប្រទេសតែប្រដាស់មកដើម្បីឲ្យនាមតានិយាយឲ្យតែលឺធ្វើអត់មានប្រយោជន៍អត់មានខ្លឹមសារអ្វីទាំងអស់បងប្អូនថានិយាយដោយអត់និយាយទេបងនិយាយដល់អត់និយាយដល់តែនិយាយអត់មានខ្លឹមសារអ្វីទាំងអស់នេះបើសិនជាយើងនៅមុខអីនៅមុខអាចតវ៉ាអាចផ្ញើសម្លេងបានថានិយាយតវ៉ាអីទេបងមាននីគ្មានអ្វីទេបាទមិននៅមុខមិនតវ៉ាដាក់2 3កំភ្លៀងដើរចេញហើយកុំអីចាក់2កំភ្លៀងទៅទៅណាទៅឲ្យបាត់ទៅកុំមិននៅអីឥឡូវខ្ញុំមុនតិចខ្ញុំចូលមកខ្ញុំនិយាយអំពីរឿងគេរៀបរាប់អំពីមូលហេតុដែលគេដាក់តំបន់នឹងអភិវឌ្ឍគេថាទី1ហេដ្ឋារចនាសម្ព័ន្ធនៅតំបន់4ខេត្តនេះវាមានភាពខ្សត់ខ្សោយដូចជាផ្លូវថ្នល់សាលារៀនមន្ទីរពេទ្យអីហ្នឹងគឺមានការខ្សត់ខ្សោយហើយចុះចោលមួយទៀតមែនដឹកកែអួតតែខ្លួនឯងដឹកនាំ40ឆ្នាំហ្នឹងអភិវឌ្ឍគ្រប់កន្លែងហើយចុះទៅមក4ខេត្តប៉ុណ្ណឹងតើចង់សម្ព័ន្ធជាមួយគេបានអាចអភិវឌ្ឍបានឥឡូវខ្ញុំសួរមើលតើសមត្ថភាពប៉ុណ្ណឹងហើយប្រជាពលរដ្ឋខ្មែរយើងប៉ុណ្ណឹងតរសម្បត្តិធនធានធម្មជាតិយើងប៉ុណ្ណឹងចាំបាច់ត្រូវតែទៅពឹងយួនឲ្យមកធ្វើការអភិវឌ្ឍទាំង3ខេត្តហ្នឹងដើម្បីចំណេញរឿងហ្នឹងអត់មានមន្ទីរពេទ្យអត់មានអីអូយខ្ញុំថាបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់គុតគិតមើលទាំងអស់គ្នាទៅបាត់មន្ទីរពេទ្យអាហ្នឹងសុខាភិបាលហ្នឹងគឺសំខាន់ណាស់ណាហើយហ៊ុនសែនដឹកនាំ40ឆ្នាំអីទើបតែនឹកឃើញអារឿងសុខាភិបាលបើចុះអាគារសំឡងខ្ពស់ខ្ពស់ហ្នឹងហ៊ុនសែនទៅធ្វើហ្នឹងតើហ៊ុនសែនអាចធ្វើស្ពានធ្វើ
អភិវឌ្ឍវិស័យសុខាភិបាលហើយនឹងសាលារៀនទីពេទ្យហើយផ្លូវថ្នល់ហ្នឹងដោយមិនចាំបាច់ពឹងគេបានទេដោយមិនអញ្ចឹងបានថាបងធ្វើអីក៏ដោយពឹងគេទៅរហូតអាហ្នឹងគឺថាកាន់តែអត់ហើយអញ្ចឹងវាអត់មានហេតុផលហេតុផលវាអត់មានហេតុផលអីដែលយើងអាចទទួលបានថាយើងគួរតែទៅដាក់4ខែហ្នឹងឲ្យយន់ចូលមកគ្រប់គ្រងឲ្យអញ្ចឹងទេហេតុផលទាំងអស់ហ្នឹងគឺវាជាគេថាលេមវាកលេសខែមែនតើបងវិសាចបាទជាការពិតហើយខ្ញុំក៏សោកស្ដាយដែរដលីបងប្អូនយើងដែលអូនប្រុសថៃទីឡែនគ្នាទៅបានចេញបានប្រហែលថ្ងៃចាប់គ្នាដាក់គុកវិញមកមុនគឺសោកស្ដាយមែនទេអ្វីដែលគ្នាគាត់តែនិយាយពីបញ្ហា4ខែហ្នឹងបាទឥឡូវខ្ញុំចង់មកថែមរឿងបញ្ហាដែលមូលហេតុដែលធ្វើហ៊ុនសែននិយាយថាហេតុអីបានជាត្រូវការបង្កើតតំបន់សេដ្ឋកិច្ចពិសេសជាមួយយួនគេចោលទៅលើតំបន់នឹងក្រីក្រអត់មានផ្លូវធ្វើដំណើរហើយត្រូវការពឹងពាក់ផ្លូវយួនឆ្លងកាត់ទៅយួនវិញលោដល់តំបន់នៃកតុយនីរបស់គេនឹងដែលគេអួតថាកតុយនីបើឥឡូវវាអត់មានកតុយនីហើយបងប្អូនវាមានទៅកតុយឆ្កែវិញហើយបាទហើយមួយទៀតគេនិយាយថាបើប្រជាជនក្រីក្រហើយគេនិយាយថាទឹកដីកន្លែងហ្នឹងគឺពិបាកចូលវាអាចធ្វើឲ្យពួកតស៊ូប្រដាប់អាវុធរត់ចូលមកពួនជ្រកក្រោមនៅក្នុងទឹកដីតំបន់ហ្នឹងធ្វើមិនដាច់ទៅបាទហើយខ្ញុំចង់និយាយថាបើសិនយើងអត់ផ្លូវហាត់អីយើងធ្វើផ្លូវចុះអាកាប់ឈើមិនកាប់បានមិនធ្វើផ្លូវកាប់ជួយកាប់ឈើបានចុះអារឿងធ្វើផ្លូវបង្កើតភូមិស្រុកភូមិដើម្បីការពារប្រជាប្រដ្ឋការពារបងប្អូនភាគតិចរបស់យើងដែលគាត់គោរពប្រពៃណីដូនតារបស់គាត់ទឹកដីខ្មែរយើង4ខេត្តនឹងជាខេត្តដ៏ធំធំជាងគេប្រចាំប្រទេសខ្មែរយើងបងប្អូនតលេដឹងមិនខនថា4ខេត្តនឹងវាស្មើនឹង20% នៅទឹកដីទូទាំងប្រទេសណាតែ4ខេត្តនឹងជាខេត្តដ៏ធំធំមែនទែនហើយយើងយកទៅប្រៀបធៀបនៅខ្ញុំថាដូចមើលទៅសង្កត់ថា25បងមិនមែន20សង្កត់ថា1 quarter ទៅហើយបាទ25ហ្នឹងយើងអាចនិយាយយើងបានពីព្រោះទឹកដីខេត្តតំបន់នោះគឺជាខេត្តដ៏ធំហើយជាខេត្តដែលសម្បូរធនធានធម្មជាតិជាងគេហើយប្រជាជនរស់នៅតិចហេតុអីក៏យើងមិនបង្កើតជាភូមិឋានយើងបង្កើតតំបន់សេដ្ឋកិច្ចទៅខ្លួនឯងនោះហេតុអីយើងចាំបាច់យកដាក់ខេត្តតំបន់នោះទៅឲ្យយួនដើម្បីរួមបញ្ចូលគ្នាជាបង្កើតនៅតំបន់សេដ្ឋកិច្ចនេះតែបើសិនជាបង្កើតតំបន់សេដ្ឋកិច្ចនឹងហើយដែលប្រទេសទាំង4និងប្រទេសទាំង3និងបងប្អូនអាចចូលមករស់នៅរុស្ស៊ីនៅក្នុងនោះបានតើប្រជាជនខ្មែរយើង3 4ខេត្តនឹងមិនបានដល់កន្លះលានអ្នកផងបងប្អូនតើហើយប្រជាជនយួន5ខេត្តនឹងវាស្មើនឹង7លានអ្នកបាត់ហើយតើយើងហេតុយើងរឿងអីដែលយើងត្រូវឈ្នះគេវាអត់មានឈ្នះគេទេបងប្អូនវាមានតែការបាត់បង់ទាំងដីទៅអនាគតយើងរខាត់បងវាមានតែមនុស្សឈួតមនុស្សផ្លូវទេដែលយកធនធានធម្មជាតិរបស់ខ្លួនដែលយកទឹកដីដ៏មហាសាលរបស់ខ្លួនទៅរួមគ្នាជាមួយចៅទៅរួមគ្នាជាមួយនឹងប្រទេសដែលប្លន់ទៅរួមគ្នាជាមួយតែប្រទេសដែលមានគ្នាច្រើនដើម្បីមកគ្រប់គ្រងទឹកដីយើងរឿងនឹងមួយអត់សមហេតុផលទេបងប្អូនក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្មែរខ្ញុំមិនអាចទទួលយកបាននេះរឿងបញ្ហាហ្នឹងហើយមួយទៀតបងប្អូនហ៊ុនសែនគ្រាន់តែជាមេដឹកនាំដែលប្លន់អំណាចរបស់គេមិនមែនប្រជាជនរបស់ឆ្នោតទេហ៊ុនសែនអាចគ្រប់គ្រងទឹកដីបានអាចគ្រប់គ្រងអំណាចបានតែហ៊ុនសែនគ្មានសិទ្ធិសញ្ញាទឹកដីឲ្យខ្មែរឲ្យនរណាម្នាក់បានទេបងប្អូនអានេះមួយដែលខ្ញុំហ៊ានប្រកាសខ្ញុំហ៊ាននិយាយចឹងហ៊ុនសែនគ្មានសិទ្ធិអំណាចណាដែលកាត់ទឹកដីខ្មែរទៅឲ្យជាងជារបបទេអានេះយើងចង់ប្រាប់ហើយមួយទៀតហ៊ុនសែនគ្រាន់តែប្រធានប្រសិទ្ធភាពទេហេតុអីហ៊ុនសែនចេញមកធ្វើការដែលមានអំណាចជាងនាយករដ្ឋមន្ត្រីទៀតគឺការពុតការងារនេះត្រូវឲ្យនាយករដ្ឋមន្ត្រីមកចេញមកបកស្រាយប៉ុន្តែហ៊ុនសែនដឹងថាហ៊ុនម៉ាណែតចោលមិនសៀតមិនអាចនិយាយបានរហូតសែនចេញមុខមកបកស្រាយជាមួយអានេះខ្ញុំសូមប្រាប់ដល់បងប្អូនជាងបាទអរគុណបងវិសាចដឹកគុណដូចជាអត់ធន់ឃើញមុនចូលតែជាការងារដឹកគុណមិនអត់ធន់ចប់បាទមិនអត់ធន់ចប់ទេបាទបាទបាទព្រោះព្រះអង្គមានចំណេះដឹងច្រើនពាក់ព័ន្ធទៅនឹងការងារដែលហ៊ុនសែនបំរើយួនតាំងពីឆ្នាំ79មកមិនមែនហ៊ុនសែនទើបតែធ្វើពីនឹងទេហើយមកខំសារភាពថាខ្លួនឯងឯណាជាអ្នកធ្វើហ្នឹងបងវិសាអាហ្នឹងបើយើងនិយាយទៅយើងទទួលយកហើយថាហ៊ុនសែនជាអ្នកដើមគំនិតអាហ្នឹងវាយើងទទួលយកប៉ុន្តែសួរថាតើពិតប្រកបធៀបពិត
ដូចបងវិស័យលើកឡើងមុនហ្នឹងអញ្ចឹងហ៊ុនសែនណាមានគំនិតចេះយុទ្ធសាស្ត្រទាយកខេត្ត4ហ្នឹងនេះហ្នឹងគឺមេហ៊ុនតែនឹងជាអ្នកប្រជាប៉ុន្តែដើម្បីឲ្យវារឿងហ្នឹងវាដើម្បីអាហ្នឹងគឺថាពួកយួនវារៀបចំដូចថាផ្លូវវែងឆ្ងាយតទៅអនាគតគឺដើម្បីកុំឲ្យអន្តរជាតិបន្ទោសវាដើម្បីកុំឲ្យអន្តរជាតិបន្ទោសវាត្រូវឲ្យហ៊ុនសែនជាអ្នកផ្ដើមគំនិតមិនអាចវាជាអ្នកផ្ដើមគំនិតបានទេបើវាជាអ្នកផ្ដើមគំនិតតទៅថ្ងៃក្រោយបាទគឺអន្តរជាតិគេបន្ទោសគេបន្ទោសហ្នឹងគេបន្ទោសថាយួនប៉ុន្តែដល់ទៅពេលហ៊ុនសែនផ្ដើមគំនិតយួនអាចយកអាលិខិតហ្នឹងទៅអន្តរជាតិថាអេមែនទេបាទមែនទេហ៊ុនសែនទៅហៅគេឲ្យមកធ្វើអភិវឌ្ឍនៅតំបន់ហ្នឹងតាណែឃើញទេបាទអាហ្នឹងហើយគេចង់អភិវឌ្ឍផងបាទគេមិនចង់ហ្នឹងហើយមកគេទេបាទបងប្អូនបាទបាទហ៊ុនសែនអ ভয় គេមកដើម្បីជួយអភិវឌ្ឍទេដូចអ្វីដែលហ៊ុនសែនកលៃប្រវត្តិសាស្ត្រថាយួនមកជួយខ្មែរឆ្នាំ79ឆ្នាំអីអញ្ចឹងបងអាហ្នឹងតាមពុតមានណាយើងដឹងទាំងអស់គ្នាតាហ៊ុនសែនណាទៅដឹកនាំយួនមកនោះហ៊ុនសែនហ្នឹងស្អីបាទកូនតាហ៊ានគេដើរក្រោយយួរកតាបឲ្យលោកតាប៉ែនសវណ្ណហ្នឹងហ៊ុនសែនហ្នឹងដឹកនាំស្អីតស៊ូស្អីទៅយកទៅពឹងទៅជួបអ្នកណាដែលទៅដំបូងហ្នឹងជួបអ្នកណាទៅហ្នឹងហ៊ុនសែនហ្នឹងជាកងឆ្លប់ជាប់កងឆ្លប់ម្នាក់ចូលទៅប្រទេសយួនបាទគេមិនចាប់សម្លាប់ចោលវាសំណាងហើយឲ្យខ្លួនឯងគេចាប់ដាក់គុកតើបងបងមិនសាគេចាប់ដាក់គុកតើនឹងមកថាបងខ្ញុំស្ដាយមែនទេបងភីរ៉ាគាត់មិនអាចបកស្រាយបានបងភីរ៉ាហើយនឹងបងរីជនីសែមណាគាត់អូគាត់ដឹងអូពុទ្ធព្រោះគាត់មានគាត់ដឹងប្រវត្តិបាទគាត់មានចំណេះដឹងគាត់មានសាក់សីបាទនិយាយទៅសាក់សីគាត់ដឹងរឿងថាហ៊ុនសែនចុះទៅដំបងនឹងគេដាក់នៅតណៃតណាគាត់ដឹងបងវិញប៉ុន្តែខ្ញុំស្ដាយបងភីរ៉ាបងកាក់តងគាត់និយាយបានឲ្យគាត់សរសេរមកបាទសរសេររឿងហ្នឹងបងភីរ៉ាគាត់ដឹងច្បាស់ជាងពីព្រោះជាសាច់ញាតិខាងបងភីរ៉ាបាទប៉ុន្តែបងភីរ៉ាគាត់ធ្លាប់ប្រាប់ខ្ញុំដែរគាត់ថាថ្ងៃណាមួយគាត់នឹងប្រាប់ប៉ុន្តែជាអកុសលទៅគាត់មានបញ្ហាសុខភាពទៅគាត់មិនអាចនេះបានណាបងបាទប៉ុន្តែយើងចង់ថាមិនមែនតែបងភីរ៉ាទេដែលប្រាប់បងមិនអាចអ្នកណាក៏គេប្រាប់ដែរជាឲ្យខ្ញុំជឿថារឿងទាំងអស់ហ្នឹងគឺចេញមកពីមន្ត្រីចាស់របស់គណៈបព្វជិជនហ្នឹងឯងនិយាយប្រាប់គេបន្តពីរឿងប្រវត្តិហ៊ុនសែននឹងធ្វើអីចូលមកហ្នឹងបានលោកតាប៉ែនសវណ្ណទៅដោះចេញពីគុកទេមកដំបូងហ្នឹងគឺយួនដាក់នៅក្នុងគុកតាបាទបានលោកតាប៉ែនសវណ្ណទៅយកមកហ្នឹងប៉ុន្តែទីបំផុតជាតកពើងាកមកខំងាកមកចាប់លោកតាប៉ែនសវណ្ណដើម្បីបំពេញបំណងយួនហើយដណ្ដើមយកភាពឆ្កែបំរើម្ចាស់ហ្នឹងដើម្បីឲ្យបានកាន់អំណាចលោកនៅសប្តាហ៍ថ្ងៃនេះបងបាទហ្នឹងហើយអរគុណដែលលេខកំដនចេញយ៉ាងណាដែលគុណមិនតាន់ចូលមកទេគឺយើងកំពុងក្តៅហើយ view កាន់ឡើងហើយហ្នឹងទៅប្រហែលជាណាឡើងរហូតសែនកំពុងស្លាប់ស្លោតាសួរថាហេតុអីបានជាហ៊ុនសែនស្លោបងប្អូនណាឬបញ្ហានេះដោយសារតែបែកការខ្លាំងនៅពេលដែលយួនមេដឹកនាំយួនមកទស្សនកិច្ចនៅប្រទេសកម្ពុជាណាជួបដែលមេដឹកនាំធំទាំងអស់ហ្នឹងណាយើងអត់ដឹងរឿងអ្វីទាំងអស់យើងមិនដឹងថាមូលហេតុអីបានយួនមកគឺវាបិទសាច់រឿងនោះមកឲ្យដឹងប៉ុន្តែដោយសារតែសម័យជឿនលឿនបងប្អូនសម័យជឿនលឿនគឺมันอาจលាក់បាំងពីប្រជារដ្ឋខ្មែរទេហើយយើងសូមផ្ដាំទៅហ៊ុនសែនថាកុំកុហកកុំបោកប្រជារដ្ឋខ្មែរទៀតយើងដឹងហើយថាហ៊ុនសែនមិនមែនជាអ្នកប្រួយផ្ដាំគំនិតទាំងអស់ហ្នឹងទេដោយតលេបានបកស្រាយតាំងពីមុនហើយហើយឈប់ភូគេទៅខ្មែរយើងមិនមែនល្ងងមិនអីហ៊ុនសែនពូតបាទទេគ្រាន់តែហ៊ុនសែនប្រើគំនិតថោកទាបអាងអំណាចដើម្បីគៀបសង្កត់បំផ្លាញធ្វើបាបប្រជាប្រដ្ឋខ្មែរគ្នាក្នុងស្រុកគ្នាបានយូរក៏ពិតមានអ្នកដឹងរឿងច្រើនណាស់រឿងបញ្ហាហ្នឹងបងប្អូនហើយខ្ញុំមានបងម្នាក់គាត់នៅស្រុកខ្មែរគាត់ផ្ញើសារមកឲ្យខ្ញុំច្រើនណាស់រឿងបញ្ហាដែលហេតុអីបានជាហ៊ុនសែនចង់ដាក់ខេត្តទាំង4នឹងចូលទៅក្នុងតំបន់ CLV ឲ្យបន្ទាន់នៅពេលនេះបងប្អូនដឹងហេតុអីមកពីនៅហ៊ុនសែនជីកព្រៃជីកនេះតលេអាព្រៃជីកខ្លួនននេះនៅពេលដែលជីកវាធ្វើឲ្យចិត្តធ្វើឲ្យយួននឹងក្តៅកាហាជាមួយហ៊ុនសែនណាហើយអ្វីដែលហ៊ុនសែនប្រតិកម្មខ្លាំងជាមួយយួនរឿងបញ្ហាហ៊ានប្រឆាំងជាមួយយួនបងប្អូនមូលហេតុដែលសារទ
ទូក្របបីស្លាប់តាយាន20នាក់ធ្វើឲ្យហ៊ុនសែនស្ងាត់ឈឹងដល់សប្តាហ៍ថ្ងៃហ្នឹងអត់ហ៊ានប្រឆាំងជាមួយយួនទៀតសុកចិត្តលួងលោមយួនដើម្បីដាក់តំបន់សេដ្ឋកិច្ចខេត្តទាំង4នោះចូលឲ្យយួនដើម្បីលួងចិត្តយួនបើឲ្យអមេដឹកយួនមកអញ្ចឹងបានថាបងប្អូនកុំគិតថាចិត្តនឹងជួយចូលមកជួយការពារខ្មែរការពារមរណភាពដែនដីរបស់យើងដើម្បីប្រឆាំងជាមួយយួនមិនមែននេះបងប្អូននេះជាការបោកប្រាស់របស់ហ៊ុនសែននេះគឺចង់បានកេងចំណេញនៅប្រជាប្រិយភាពហើយចង់កុហកតើប្រជាពលរដ្ឋខ្មែរក្នុងស្រុកថាខ្លួនឯងជាប្រឆាំងជាមួយយួនប៉ុន្តែដល់ពេលថ្ងៃនេះបងប្អូនដឹងស្រាប់ហើយតើហ៊ុនសែនប្រឆាំងយួនកន្លែងណាមានតែកាត់ទឹកដីយួនថែមទៀតលោះហើយហ៊ុនសែនត្រូវបំរើចវាយទីឲ្យសប្តាហ៍ថ្ងៃនេះបំរើយួនផងបំរើចិនផងហើយការចំយួនហើយនឹងចិនវាចាប់ដៃគ្នាសហការគ្នាវាគេងចំណេញលើពលរដ្ឋខ្មែរយើងលើប្រទេសជាតិខ្មែរយើងបងប្អូនឯងយួនវាចំណេញដីវាចំណេញដីកសិកម្មឥឡូវហ៊ុនសែនបានសម្បទានដីសម្បទានសេដ្ឋកិច្ចហ្នឹងក្នុងខេត្តទាំង4ហ្នឹងឥឡូវរហូតដល់ធ្លីខេត្តកំពង់ធំយើងទៀតហើយបងប្អូនធ្លីដល់ហ្នឹងហើយគឺរាប់ម៉ឺនហិកតាដែលយួនចូលមករស់នៅបង្កើតតំបន់ចំការកស៊ូចំការស្អីគេសពបែបយ៉ាងទូទាំងនៅខេត្តហ្នឹងហើយចំការយួនទាំងអស់ហ្នឹងអត់មានយកពលករខ្មែរធ្វើការទេបងប្អូនសុទ្ធតែយកជនជាតិយួនមកធ្វើការទាំងអស់អញ្ចឹងបានថាអនាគតថ្ងៃក្រោយទៅយួនវាកើតនៅរស់នៅលើទឹកដីហ្នឹងទាំងអស់ហ្នឹងនឹងខ្លាយទៅជារបស់យួនអារឿងថាអ្វីដែលយើងគួយបារម្ភគឺអនាគតចំនួនកូនចៅយើងចំនួនក្រោយនោះត្រូវបាត់បង់ទឹកដីហ្នឹងបងប្អូនឥឡូវហ៊ុនសែននិយាយថាមិនអ្នកណាដែលហ៊ានប្រឆាំងរឿងបញ្ហាហ្នឹងហ៊ុនសែនទៅចាប់ដាក់គុកបើសិនរឿងហ្នឹងមិនមានការព្រួយបារម្ភពីប្រជាពលរដ្ឋទេហេតុអីបានជាហ៊ុនសែនចាប់ដាក់គុកចាប់គេដាក់គុកគំរាមគេពេញសពបែបយ៉ាងបងប្អូនអានេះជាការពិតជាការគេយួនវាចែកគ្នាចំណេញបងប្អូនយួននឹងចិនវាកែចែកជាចំណេញហើយចិនវាចំណេញបានស្ពានផ្លូវខ្នល់ពលានទាំងហោះទាំងអស់ត្រូវការគ្រប់គ្រងរបស់ចិនវាកំពុងតែគេចំណេញលុយពីប្រជាពលរដ្ឋខ្មែរយើងពីប្រទេសខ្មែរយើងមួយឆ្នាំរាប់ពាន់លានដុល្លារដែលចិនដឹកយកទៅស្រុកវិញបាទបងប្អូនដលេដករូចេញរូខុសបច្ចេកទេសបាទហ្នឹងហើយបងប្អូនរូខុសបច្ចេកទេសហើយហើយរូនៅណាមួយទៀតបាទសំេងតែមកជិះមកពីបាយរូបខំបាយគេទីហើយលក្ខការលេងបាទនឹងឲ្យបងជារីយ៉ាតាមមុននឹងមានគេខោចូលមិនបាច់ដឹកលឿនតែបាទមាន2K ជាងបាទអស់ 2K សំខាន់ចូលការទៀតសិនអូខេនឹងហើយបងជិរិយ័នហ្នឹងហើយឡើងពី240អ្នកជាងអ្នកនៅក្នុងប្រព័ន្ធ Facebook ហើយនៅខាង YouTube នោះប្រហែលជា70អ្នកបងប្អូនជាការអរគុណបងប្អូនដែលគ្រប់គ្រងនៅការបកស្រាយវាយប់នេះហើយយើងនឹងបកស្រាយចាំបដិជនចូលមកឥឡូវប្រហែលជាបដិជនចូលមកទាន់ទេជួបមកតាន់ទេបងប្អូនហើយយើងនឹងមកតាន់និយាយពីបញ្ហាហ្នឹងទេបងប្អូនដូចខ្ញុំបានរំលឹកហើយបញ្ហាដែលប្រជាជាតិ Funon នេះវាធ្វើយួនវាធ្វើជាល្បិចកលដែលខឹងនឹងហ៊ុនសែនហើយហ៊ុនសែនព្រួយបារម្ភប្លែកយួនខឹងពីព្រោះបញ្ហាទូកក្របនៅខេត្តកំពង់ធំនោះអញ្ចឹងបងប្អូនខ្ញុំមិនច្បាស់ខេត្តបងប្អូនដឹងគឺប្រាប់មកដែលស្លាប់អស់តាហាន20នាក់ជាងក៏បងប្អូនគេថាតាហាន20នាក់អានឹងជាការនេះរបស់គេនិយាយការពិតអាចលើសនឹងបងប្អូនហើយរឿងហ្នឹងគឺលាក់បាត់ឈឹងបាទលាក់បាត់ឈឹងគឺអត់ហ៊ានមាត់ទេម្ដងសប្តាហ៍ថ្ងៃហ្នឹងបញ្ហាហ្នឹងធ្វើឲ្យហ៊ុនសែនភ័យកន្លែងបញ្ហាហ្នឹងហើយហ៊ុនសែនយកចិត្តយួនបញ្ញារឿងអារឿងប្រជាជនហ្នឹងបាទកាត់ចង់ដាក់បញ្ចូល4ខែហ្នឹងតំបន់សេដ្ឋកិច្ចពិសេសហ្នឹងឲ្យឆាប់រហ័សទៀមទាដែលតាមបំណងយួនចង់បានហើយហ៊ុនសែនចេញមកបកស្រាយថាជាគំនិតរបស់ខ្លួនឯងដោយតលេបកស្រាយតាំងពីដើមមកគឺថ្ងៃក្រោយឡើយយួនមានកលាស់ដៃថាមិនមែនគេទេបើមិនមានប្រជាជនខ្មែរដល់ថ្ងៃក្រោយរដ្ឋាភិបាលខ្មែរយើងជាអ្នកស្នេហាជាតិជាអ្នកជាតិនិយមអាចទៀមទាវិញគេថាអូគេមិនបានធ្វើ
រំលោភដែនដីអ្នកឯងគេមិនបានចឹងទេគឺមកពីមេដឹកនាំចំនួនមុនអ្នកឯងអ្នកប្រកុលឲ្យគេគេគ្រប់គ្រងហើយលើប្រជាជនគេរស់នៅពេញនឹងគេកើតតកូនតចៅឲ្យមិនអាចដេញគេបានទេបើមិនយើងទៅរឹងទៅទៅយើងនឹងស្រាប់ឲ្យកម្លាំងយួនធំយួនវាបាក់ដាក់គោលដៅរបស់វាបងប្អូនវាដាក់គោលដៅវាឆ្នាំ2050គឺវានឹងក្លាយទៅជាប្រទេសសេដ្ឋកិច្ច G20 ដែលប្រទេសដែលមានរីកចម្រើនដោយច្រើនក្នុងចំណោម G20 ជាប្រទេសដែលរីកចម្រើនលហើយអានឹងជាគម្រោងការរបស់យើងបងប្អូនឥឡូវប្រជាជននិមន្តមកហើយដលេឥឡូវខ្ញុំសូមនិមន្តបេគុណចូលបើសិនបាទបងប្អូនហើយស្រីលេងណាស់ថ្ងៃជុំព្រិនដាក់ដូចពេញកមុំអីយ៉ាអរេថ្ងៃនេះកណាចូលមកដើម្បីតាក់ម៉ួយឲ្យមានបងប្អូនទស្សនិកជនចូលច្រើនទៅព្រិនគុណអត់តនិមន្តចូលណាស់អញ្ចឹងដល់ពេលនិមន្តចូលកណាថ្ងៃជុំលាណាគាត់ធ្វើអញ្ចឹងមានន័យថាយើងហ៊ីកមុំមិនមែនត្រឹមពីញហ៊ីកមុំអូមែនទេគុណចាមិញដោយសារតែកណាជាប់នៅតែពីអ្នកឪកូនហើយអញ្ចឹងកណាត្រូវរុញទេគុណវានាំមកចតចតអញ្ចឹងទៅឥឡូវហ្នឹងតរុញរុញទៅហើយមិញហ្នឹងទៅអូកណាអត់ទេអញ្ចឹងនៅខាងញោមអឺមិចរៀបលងឹតហើយនិគុណរៀបលងឹតហើយចាប់ដាំលងឹតតិចតិចហើយចាប់ដាំលងឹតហើយនិគុណអឺលងឹតហើយស្មារតីលងឹតមែនតើគេដល់ហើយតែគួរចង់ជីកលេងសិនហ៎កណាគេមកជីកលេងមកអីហ្នឹងហើយគេទាមកចង់លេងហើយមុនហ្នឹងគេលេងនៅតែកណាដាក់អឺអង្គុយម្នាក់ឯងនៅកន្លែងនេះវាមានឆ្នេរខ្សាច់ហើយមានក្មេងៗគេលេងទឹកលេងអីជុំគ្នាអញ្ចឹងទៅយើងក៏ឲ្យក្មេងៗលេងជុំគ្នាទៅហើយអង្គុយប្រុកប្រាជ្ញជាមួយបងមេសាញនិយាយពីរឿងហ៊ុនសែនហ្នឹងទៅកណាហ្នឹងហេប្រុកប្រាជ្ញធម្មតាមនុស្សមើល200នាក់ជាងហ៎កណាព្រោះរឿងនេះវាសំខាន់រឿងនេះវាក្តៅហ៎រឿងពោក្តៅហ្នឹងហើយប៉ុន្តែមិនដឹងថាញោមបិសាចនិងញោមដលេបានបញ្ជាក់ពីសមិទ្ធផលសំខាន់ដែលហ៊ុនសែនបានបន្តយូនតាំងពី79មកដល់ឆ្នាំ2005នឹងហ៊ុនសែនបានធ្វើអីខ្លះហើយខ្ញុំបានជជែកខ្លះហើយអត់ទាន់បានបញ្ជាក់រឿងនឹងនៃកូនគ្រាន់តែបកស្រាយពីបញ្ហាមូលហេតុកំណងជើងកណាដាក់នេះហេតុអីចាំបាច់មានការបង្កើតតំបន់ CLV ហើយរឿងបញ្ហាហ៊ុនសែនបម្រើយូនយ៉ាងម៉េចកណានឹងតលេបានបកស្រាយទេទុកបកគោលទីនីតិនឹងទុកឲ្យបដិជនបានបកស្រាយបន្តកណាពីអ្នកតលេដាក់មួយម៉ោងចំទុកចិត្តមួយម៉ោងហើយដែលគុណគឺអើក្តៅមែនទេប្រជាពលរដ្ឋយើងបងប្អូនយើងមើលនឹងបើអូខេអញ្ចឹងតមាដោយសារយើងមិនសូវមានពេលហើយញោមបានស្វាគមន៍អ្នកទេសនានៃការផ្សាយរបស់មនសការរួចពីខាងដើមហើយតមាចូលទៅដល់សាច់រឿងតម្ដងទៅលើចំណងជើងថាមូលហេតុអ្វីបានចាំបាច់ត្រូវមានតំបន់ត្រីកោនអភិវឌ្ឍឬក៏តំបន់ CLV នេះCLV នេះបើយើងមើលហ៊ុនសែនបានប្រកែកបានអួតបានចោទថាមិនមែនផ្ដួយផ្ដើមនៅទីក្រុងហាណូយដោយយូនឆ្នាំ95ទេហើយក៏មិនមែនផ្ដួយផ្ដើមឆ្នាំ95នៅទីក្រុងវៀនចន្ទនៃការប្រជុំនៅក្នុងប្រទេសលាវដែរហ៊ុនសែនបានអះអាងខ្លួនឯងថាជាគណិតផ្ដួយផ្ដើមរបស់ខ្លួនកើតសុទ្ធគឺផ្ដួយផ្ដើមនៅទីក្រុងភ្នំពេញនៅស្រុកខ្មែរនឹងតែម្ដងអានឹងអ្វីដែលហ៊ុនសែនអួតអញ្ចឹងអ្វីដែលយើងអាចទាញជាលំដាប់នៃព្រឹត្តិការណ៍ដែលវាបានកើតឡើងតមាបានបញ្ជាក់ពីម្សិលមិញមកហើយថានៅពេលដែលហ៊ុនសែនសហការជាមួយយូនបញ្ចាក់ពេនសវណ្ណចេញគឺហ៊ុនសែនបន្តអនុវត្តផែនការចាស់ដែលយូនបានដាក់ឲ្យពេនសវណ្ណធ្វើប៉ុន្តែហ៊ុនសែនបានបដូរទម្រង់នៃការចិញ្ចឹមជនជាតិយូនដែលត្រូវបង្ហូរមកឲ្យដាក់តាមភូមិនីមួយៗតាមស្រុកនីមួយៗតាមខេត្តនីមួយៗហើយគ្រូសាខ្មែរនៅពេលនឹងត្រូវមានកតបកិច្ចចិញ្ចឹមជនជាតិយួនហើយបានត្មាចាប់ដើមនឹកឃើញអំពីប្រវត្តិសាស្ត្រអាមេរិកដែលកាលពីមានសង្គ្រាមនៅឆ្នាំ1970ដល់76-77នឹងគឺនៅសាររដ្ឋអាមេរិកនេះបង្ខំឲ្យប្រជាពលរដ្ឋក្នុងទិសនីមួយៗលាក់ទាហានឥឡូវនេះហើយពលរដ្ឋអាមេរិកគេអត់សប្បាយចិត្តចឹងគេធ្វើអាមែនមែនរឿងនឹងចោតគេធ្វើវិសោធនកម្មច្បាប់រដ្ឋធម្មនុញ្ញអត់អោយប្រជាពលរដ្ឋគេធ្វើអញ្ចឹងទេអញ្ចឹងអ្វីដែលពេនសវណ្ណគិតអត់ខុសពីអ្វីដែលប្រជាពលរដ្ឋសហរដ្ឋអាមេរិកគិតទេហើយអត់ខុសពីអ្វីដែលអាមេរិកមាននៅក្នុងប្រវត្តិសាស្ត្រអញ្ចឹងនៅក្នុងប្រវត្តិសាស្ត្រនៅពេលដែលយូនព្យាយាមជំរុញអោយមីដឹកនាំខ្មែរដែលយូនគិតថាខ្លួនបានលើកបន្ទុក
ือลูกลือบรรทุกไม่ลือบรรทุกไอ้ลือบรรทุกคือลูกเป็นสวรรค์เราไปยุ่นสมคึมท่านหนึ่งอายถือบ้านเจ้าอ้อยไปเจี๊ยบปวดขมให้จิ้งเจี๊ยบจนเจี๊ยบยุ่นโดยขนมปุ๋ยศาสนาอังกฤษปันเต้เป็นสวรรค์เกิดเรื่องบ่มรักจนนุกอ้อยไปเจี๊ยบปวดขมปันเต้เราศาสนาอังกฤษปวดกี้บอกคำอ้อยเนี่ยตำนานก็กี้แกแกแปรฉบับนึงอ่ะเธอศาสนากรรมฉบับนึงอ่ะปันเต้ยืมเมียนสำนักแต่เมียนมีเนื้อมล้อโดยลูกเป็นสวรรค์คือเกิดผลต่อรื้อผลรักมันออยยุนโยปิจิบุรุษหมดดักออปิจิบุรุษเมตตุ้นผลทุกเช่นเช่นจนเจียดอยู่นับปีหนึ่งหายนับปีหนึ่งหายได้หุ่นเซนมือเคยทาเกี่ยวกับล้อแต่เราบันเดงเป็นสวรรค์เจงคลงตุ่มรวงตรงตรีนิกาบดยุนคือจับยุนจับเป็นสวรรค์ตระกูลของเราอยู่หายหุ่นเซนสัญญาทานหนึ่งเทือกเพนกาบมเรยุนเตโดตุ่มรวงហេតុដូច្នេះការដូរទម្រង់របស់លោកអ៊ុនសែនមាន3ទម្រង់នៃការបដូរយួនចូលមកទម្រង់ទី1គឺហ៊ុនសែនបានរៀបចំផែនការសម្ងាត់ជាមួយនឹងយួនហើយនៅពេលដែលហ៊ុនសែនរៀបផែនការសម្ងាត់ជាមួយនឹងយួនបានហើយបានយួនជំរុញឲ្យមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសយួននៅជាមួយគ្នាដែរនៅពេលហ្នឹងហើយនៅពេលដែលយួនរៀបផែនការបានអស់ហើយគឺហ៊ុនសែនព្រមព្រៀងគ្នាជាមួយយួនតែនិយាយនៅក្រុងប៉ារីសថាសូមអោយដកទើបចេញនៅឆ្នាំ1989សែននោះទៀមទៀននៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសប៉ុន្តែហ៊ុនសែននិងយួនបានធ្វើកិច្ចព្រមព្រៀងសម្ងាត់មួយដែលប្រជាពលរដ្ឋនិងមនុស្សទូទៅមិនបានដឹងគឺហ៊ុនសែនថាអោយយួនជាទាហានដូរខោអាវរស់នៅជាខ្មែរហើយរស់នៅក្នុងស្រុកខ្មែរនោះជារឿងពិតជាប្រវត្តិសាស្ត្រពិតណាបងការពីអតីតព្រះរមតនកតលោកគង់បច្ចុប្បន្ននៅហើយលោកមានព្រះលេខបន្ទូលកលែងហ្នឹងថាយូនដកទើបចេញឬហ៊ុនសែនធ្លាប់និយាយថាយូនដកមើលនៅស្រុកខ្មែរបានដកទើបទៅវិញមិនមែនបានដកទើបទេយូនបដូរអាវយូនបដូរអាវចេញហើយសេណារីយ៉ូសំទុះគេហៅថាលំដាប់ឬក៏លំហូរនៃព្រឹត្តិការណ៍យើងអាចទាញមកកត់សង្កេតបានថាពេលដែលកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយយូនបានព្រមព្រៀងគ្នាជាមួយហ៊ុនសែនជាសង្កត់ថាឲ្យបដូរខោអាវរស់នៅក្នុងទឹកដីខ្មែរក្នុងផែនការចាស់ដែលយូនបានដាក់ឲ្យពេលសវណ្ណធ្វើនៅពេលហ្នឹងពេលដែលហ៊ុនសែនបានរៀបចំអស់នឹងរួចស្រួលបួលយូនបានដោះអាវចូលរស់នៅជាប្រជាពលរដ្ឋខ្មែរប្រកបមុខរបរខ្លះប៉ះកង់ខ្លះលក់សាច់ជ្រូកខ្លះរស់អិតចាយខ្លះរស់ស៊ីធម្មតាជួយដូរបានប្រពន្ធខ្មែរខ្លះបានដីខ្មែរខ្លះអីនៅក្នុងប្រទេសខ្មែរនៅពេលហ្នឹងហ៊ុនសែនយល់ឃើញថាផែនការនេះល្មមអាចបន្តមកជំនាញទៀតហើយគឺទៅរកបញ្ចប់កិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះជាផែនការយូរនៅជាមួយនឹងចិននៅពេលហ្នឹងកុំយល់ទេថាសហភាពសូវៀតដួលរលំហើយមិនអាចទ្រទ្រង់របបកុម្មុយនីសបានដែលរឹតកម្ពុជាទទួលការព្រមព្រៀងជាមួយនឹងសហភាពរុស្ស៊ីហើយខ្ញុំត្រូវចាំថានៅពេលហ្នឹងសហភាពសូវៀតគឺជាចៅហ្វាយធំរបស់យូនហើយយូនបានបញ្ជាក់ថ្ងៃមុនពេលឡើងជើងពូទីនទៅលេងត្រកយូនថ្ងៃមុននេះគឺថាជាមិត្តចាស់របស់គេដែលជួយគេគ្រប់ដំណាក់កាលនេះណាជាប្រវត្តិសាស្ត្រពិតណាមិនមែនយើងថាទេណាជាប្រវត្តិសាស្ត្រពិតនៅពេលហ្នឹងហើយហ៊ុនសែនយល់លេសថាមកពីចិនហើយនឹងសហភាពសូវៀតដួលរលំហើយយើងត្រូវទៅរៀបចំរੋបញ្ចប់កិច្ចព្រមព្រៀងបញ្ចប់សង្គ្រាមទីក្នុងគឺធ្វើកិច្ចព្រមព្រៀងកុំព្រីមែនទេគឺយូនអ្នករៀបអផែនការនឹងទៅធ្វើហើយខ្ញុំត្រូវចាំថាខ្ញុំនឹងសម្ដៅដល់ពួកអ្នកទេសនាហើយញាតិខ្ញុំទូទស្សនិកជនត្រូវចាំថាផែនការដែលយូនរៀបមករំដោះ7មករានោះព្រោះយូនបានដឹងថាលោកខាងលិចនឹងអង្គការសហជីវជាតិជាបាកងជាបាកងគ្រិស្មាស់ហើយនឹងជាបាកងឆ្លងឆ្នាំសកលដូច្នេះយូនរៀបផែនការនឹងបុកមកដើម្បីយកសុគុនដោយខ្មែរដឹងគុណបង្កើតចំនួនទីក្នុងហើយឲ្យខ្មែរអរគុណយូននៅពេលដែលយូនរៀបផែនការមកនឹងប៉ុន្តែដំណាក់កាលនៃអាត្មាចង់បញ្ជាក់ថាដំណាក់កាលទី1គឺហ៊ុនសែនទទួលផែនការយូនក្នុងទម្រង់ថ្មីគឺបដូរខោអាវយូធាយូនឲ្យរស់នៅជាពលរដ្ឋធម្មតាមិនបបាក់ដាក់បន្ទុកឲ្យពលរដ្ឋខ្មែរជាជាមទេឲ្យរស់ដោយខ្លួនឯងទៅលើមុខរបរដែលរឹតអាចនៅជាមួយជួយបានជួយសម្រួលឲ្យដល់លក្ខខណ្ឌផ្សេងៗនៃការរស់នៅរបស់ជនជាតិយូនស្រួលជាងដាក់ឲ្យប្រជាពលរដ្ឋខ្មែរជាជាមនោះហើយជាទម្រង់ថ្មីបើសិនជាធ្វើតាមរយៈដែលយូនបញ្ជាឲ្យប៉ែនសវណ្ណធ្វើគឺពលរដ្ឋខ្មែរជាជាមព្រោះខ្មែរជាជាមតាមប្រសាពេលសម្បត្តិប៉ុន្តែហ៊ុនសែនវាដឹងស្ថានភាពនោះថាធ្វើមិនបានដូច្នេះដូរទម្រង់នឹងចំណុចទី1ដែលអាត្មាចង់បង្ហាញចំណុចទី2គឺហ៊ុនសែនបានរៀបចំបើកលំហសាជាថ្មីអោយយូនហូចូលមកវិញមករស់នៅក្នុងបឹងទន្លេសាបដែលនៅឆ្នាំ70ដល់75លោកលន់ណុលបានសម្អាតស្អាតហើយលន់ណុលបានសម្អាតស្អាតហើយតាមកសែតចុះគឺថាងឹបរង្គាលពេញនៅបឹងទន្លេសាបប៉ុន្តែហ៊ុនសែនចាប់ផ្ដើមបើកផែនការទី2គឺអាទិហានដែលមកចូលមករំដោះ7មករានោះដូរពោអាវរស់នៅជាធម្មតា
រីអែពលរដ្ឋធម្មតាគឺអុយហូមតាមបឹងទលីសាបរស់នៅតដែលនេះនេះជាចំណុចទី2ចំណុចទី3គឺហ៊ុនសែនចាប់ដើមធ្វើ3មុខព្រួយចំណុចទី3ដែលហ៊ុនសែនធ្វើបន្តយូរគឺធ្វើ3មុខព្រួយមុខព្រួយទី1គឺរៀបចំលិខិតបន្ទិតបន្ទិតឋានអយជនជាតិយូនទាំងអស់នឹងមានសិទ្ធិស្នាក់នៅនឹងកែប្រែច្បាប់សញ្ជាតិឆ្នាំ1996ញាតិញោមហ៊ុនសែនកែប្រែច្បាប់សញ្ជាតិធ្វើសោតនកម្មឆ្នាំ2002ដូច2023នោះធ្វើវិសោតនកម្មច្បាប់នឹងទៀតដើម្បីឲ្យយូនចូលសញ្ជាតិស្រួលអាចមានលិខិតអាចមានសម្បត្តិសុភុគ្រូសាលិខិតនៃស្នាក់នៅច្បាស់លើកហើយរស់នៅអចិន្ត្រៃយ៍នេះហ៊ុនសែនសម្រួលក្នុងមុខព្រួយទី1ដំណាក់កាលទី3ហើយក្នុងមុខព្រួយទី2គឺហ៊ុនសែនបានរៀបចំសម្រួលមួយទេឲ្យបានខ្លាំងមែនទែនគឺគេចាប់ដើមរៀបចំផែនការដីសម្បទានសេដ្ឋកិច្ចហើយរដ្ឋត្រូវយកដីរបស់រដ្ឋទៅធ្វើអនុពយុដើម្បីផ្ដល់ឲ្យក្រុមហ៊ុនយូនវិនិយោគដែលបញ្ចូលវិនិយោគមុនគេក្រុមហ៊ុនអញ្ញាឡាយក្រុមហ៊ុនប៊ិញភឿកក្រុមហ៊ុនហងអញ្ញាឡាយប៊ិញភឿក1ប៊ិញភឿក2នៅពេលហ្នឹងគឺហ៊ុនសែនបានទាញយកដីរបស់រដ្ឋបំផ្លាញព្រីថាជាដីរិចរិលប្រមាណជា3លានកន្លះ3លានហិកតាកន្លះ3លានហិកតាកន្លះដាក់នៅក្នុងខេត្ត3ធំធំខេត្តទី1គឺកំពង់ចាមកញ្ចេះហើយនិងកំពង់ធំបន្ទាប់មកទីបានរីកទៅព្រះវិហារដល់បច្ចុប្បន្ននេះលើកពី3លានទៀតនោះជាមុខព្រួយទី2ផែនការទី3របស់ហ៊ុនសែនចំណានពូប៉ុន្តែនៅក្នុងមុខព្រួយដែលហ៊ុនសែនបានធ្វើពីដំណាក់កាលទី3មុខព្រួយខាងដើមប៉ុនមិនទាន់បានអនុវត្តពេញលិញដែលអាត្មាអាចទាញមកដាក់ទី3បានគឺ CLV នេះឯងនេះហើយជាចម្លើយពីមូលហេតុដែលវាបានរៀបចំបាច់បង្កើត CLV ពីព្រោះវាដឹងថាយូនដែលមករស់នៅក្នុងចង្ការកាស៊ូក្នុងមហេតាវេដាក់5នាក់តាមរបាយការណ៍របស់លោកនិតកែមលីយូននៅក្នុងបឹងតលីសាបអត់អាចរកដីលេងលោកឲ្យរស់នៅបានកណ្ដាលទីក្រុងដូចជានៅខេត្តកំពង់ឆ្នាំងសេសវេតារស់នៅអត់គ្រប់ដូច្នេះជំរឹះរបស់វាគឺវារឺយកតំបន់ខេត្តទាំង4នឹងត្រូវបញ្ជូនយូនត្រឡប់នៅរស់នៅទីនោះដើម្បីគ្រប់គ្រងទីនោះនោះហើយជាគឺមូលហេតុគឺប្រកាសដែលហ៊ុនសែនបង្កើត CLV ញាតិញោមត្រូវច្បាស់ណានេះជាប្រវត្តិដែលកើតឡើងណាប៉ុន្តែក្នុងមុខព្រួយមុខព្រួយទី3ដំណាក់កាលទី3នេះហ៊ុនសែនអត់ទើបគ្រប់ទេហ៊ុនសែនត្រូវធ្វើផែនការសកូមុនហ៊ុនសែនតែចង់លើកផែនការសកូរបស់ហ៊ុនសែនគឺហ៊ុនសែនធ្វើផែនការសកូ3ដំណាក់កាលបន្ទាប់ទីផែនការសកូទី1ដែលយើងមើលឃើញគ្រប់គ្នាគឺហ៊ុនសែនចាប់ផ្ដើមរៀបចំផែនការនៅតាមតំបន់ព្រំដែនឲ្យមានការធ្វើតំបន់សេដ្ឋកិច្ចពិសេសបើកផ្សាររួមគ្នាឲ្យយូនបាទទាញផលិតផលយូនចូលមកដើម្បីចិញ្ចឹមយូននៅក្នុងប្រទេសយូនផងចិញ្ចឹមយូននៅក្នុងស្រុកខ្មែរដែលធ្វើកសកម្មស្រុកខ្មែរបំរើឲ្យសេដ្ឋកិច្ចត្រូវការរបស់យូននេះជាដំណាក់កាលទី1ក្នុងដំណាក់កាលជាយុទ្ធសាស្ត្រទី1ក្នុងដំណាក់កាលថ្មីរបស់ហ៊ុនសែនហើយដើម្បីបានសម្រេចផែនការនេះគឺហ៊ុនសែនត្រូវធ្វើរឿងសំខាន់មួយនៅឆ្នាំ2005គឺហ៊ុនសែនធ្វើវិសោធនកម្មដើម្បីទទួលស្គាល់ថាផែនទីដែលខ្មែរមានទាំងប្រមាណគឺយូនដែលគ្រប់គ្រងបង្គោលព្រំដែននឹងស្របច្បាប់ហើយអ្នកណាមិនធ្វើតាមមុនសែនចាប់ដាក់គុកដូចឥឡូវនេះចង់ចាប់ដាក់គុកចង់ដើរប្រមូលអ្នកដែលនិយាយពីតំបន់ CLV សោះតែជាផែនការរបស់ហ៊ុនសែនដែលត្រូវដើរក្នុងដំណាក់កាលថ្មីអញ្ចឹងក្នុងដំណាក់កាលថ្មីហ៊ុនសែនបានសម្រួលចំណុចទី1ដំណាក់កាលថ្មីរបស់គេណាយើងអាចហៅបានថាជាដំណាក់កាលទី2ចំណុចទី1ដំណាក់កាលទី2ចំណុចទី1របស់ហ៊ុនសែនគឺគេរៀបចំឲ្យតំបន់ព្រំដែនទាំងអស់អាចមានប្រជាពលរដ្ឋយូនរស់នៅបើកផ្សារបើកលំហធ្វើចរាចរណ៍រួមគ្នាហើយគេធ្វើបានយ៉ាងស្រួលសម្រាប់ថ្ងៃនេះជាដំណាក់កាលទី1ជាចំណុចទី1នៃដំណាក់កាលទី2ចំណុចទី2គឺហ៊ុនសែនរៀបចំផែនការដើម្បីជំរុញឲ្យស្របដូចជាផែនការឆ្នាំ1982ដែលជី89ដែលជីប្រេវិញទេគឺហ៊ុនសែនរៀបចំផែនការធ្វើប្រជាគូណននេះគឺជាផែនការដែលជួយសម្រួលឲ្យជនជាតិយូនអាចបង្កប់មុខរបរអាចធ្វើសេដ្ឋកិច្ចបានរឹងមាំតាមប្រព័ន្ធដឹកជញ្ជូនផ្លូវទឹកនេះជាផែនការរបស់ហ៊ុនសែនបន្តយូរទៅណាសូមកុំឲ្យច្រឡំញាតិញោមកុំឲ្យច្រឡំថានេះជាផែនការដើម្បីលើកដង្ហើមដកឲ្យដកចេញពីយូនមិនមែនដកចេញពីយូនទេបើសិនជាហ៊ុនសែនរៀបចំផែនការដកហើមចេញពីយូនអត់មានត្រូវតាមផែនការដែលយូនធ្វើទេនេះសូមញាតិញោមមេត្តាជ្រាបទាំងអស់គ្នាក្នុងដំណាក់កាលទី2ចំណុចទី2ដែលហ៊ុនសែនធ្វើគឺព្រះជីគូណនហើយនៅក្នុងគណៈពេលដែលព្រះជីគូណនយូនភ័យខ្លាចមិនបានសម្រេចផែនការតាមការប្រកាសរបស់ពួកណេតនិយាយថាឆ្នាំ2050ខ្មែរខ្លាចទៅជាអ្នកមានប្រទេសអ្នកមានមានយ៉ាងម៉េចអ្នកណាអ្នកមានគឺមានជនជាតិយូនដែលគេទៅធ្វើតំបន់ត្រែកអូនអភិវឌ្ឍហ្នឹង
cứ chế phèn ca bỏ kê cho bạn nữa hơi dôn kênh mình ban sẵn rách bông nông bỏ kê nó chẳng phí phương hà sát kênh hôn sen ngược bốn nâng á mình kênh thì hôn sen phí phương hà sát được ngược bạn ở cơ sở đấy bà rạ nhưng chắc hôn sen bạn priêng rịp chom phèn ca rùi ôi ạc nét vớ còn tê âu nó đơ tu piêng mút cả đen cứ rịp chom thơ mấy tờ tuôn vô phèn ca để dôn chong phần rùi chùm lươn à nè phần lươn chùm rùi ôi tầm bọn ạc thì vượt CLV nâng chạp đâm đồng nở cá tờ đâm tờ xong kia bệ chí phụ nón hơi nâng tầm bọn CLV hay không tầm bọn CLV nên cứ việc bỏ tiết lạc nha bàn con tờ dôn được tí à CLV cứ chế tầm bọn cả dây căm tầm bọn tí sẽ cho thương mà chiếc đọc nông tầm bọn nâng hơi cả dây căm tầm bọn tình liệt chỗ mô đồng bệnh đợi chung tầm tờ sổ dôn cắt mô chạy chai đọc nông sổ mê phóc tiên cho sổ dôn phó hơi mà phê kích vì chênh tàu đà nàng tàu khang cụ đen sổ viên nâng tầm đỏ với thế này cứ dôn bàn riêng trong phên cá đôi kỳ hào one bell one road chứ cứ tập lâu xe vì thay sốt đồng bệnh bàn phòng đôi chân thơ nhé còn dôn thơ cho bàm vô tức đây mẹ hãy không tự đánh mẹ tình buôn khen nâng tầm hôn miên vì sao là phiếp chết bạc và hẹn lập tì Campuchia tình buôn nê hai chị chúng lấy đẹp nè bác á thá tức đây Campuchia nâng đi chùm rơn với chân phí quân hạ sợ chênh mình còn vô nế này nhôm tầng ổn ní phía đề hôn sen bổng kết bụi tì ca nì mô hôn sen bổng rõm khách tổ tù trô trông nâng lâu chất tức chất bà chìa bà rớt mẹ ọt bán tớ bà hôn sen chạp bà đơm chung rùi ôi krom nệ xì pế nệ bổng rơ hôn sen cứ krom cả nạp bạc bổng nong bà rớt đã chung bà rớt quan tế tàu cơm trô à vĩ đề hôn sen lưu đừng cạn này bà chi tàu cơm trô thơ sạch đầy thleng ca mũi tàu cơm trô lưu tầm con CLV và tớ bì nốt cứ krom nệ đề bàn lưu đầy chôn rùm à nằm mắt thực thị sinh nhằm bình thêm nằm bì quân phạm cử krom khâm viên sản ác bớt mê tất cả phần trăm nằm phía liên miên trung tư ca này cơn lớn đồng bây còn vè cho nằm bà rộng chìa bà rốt ở địa bà rộng đường nâng rương mùi tuyết đầy việc đâng tham màn ái trô trung chú mùi nâng cầm hân bà rộng chìa bà rốt bán cứ việc bình chế ôi nâu chạp bà rộng chú mùi nâng cả thịa hì cục tươi chân mà thức rốt cười hơi trong rối vô lúc đi lưu bọc rết cái cười rô hơi bởi vì mình bỏ ra mấy viên 300 tàu tế viên quý thamic nào tập lùng vinh cơ rô thời nè quan tệ nếch chia sản ra vô bọc mê ôi chư tạm kì chân tầm mà chôn mô đọc sài khoảng 2 nhóm tì phèn ca đèl mùn hẹt ít bàn trăm bạch trâu phần cơ tầm bàn CNB cứ tầm mà chơi lùm ít bàn phần nét hơi nó xoan phần to tư thật tớ kroi phía hùng sen bàn thơ CNB tớ tầm nạc khó tì bay hùng sen nâng thơ ấy tầm bay dùn bờ sân kia miền phiên tầm mà nâng lại thì mùi nâng thư tùm nạc sạc mà đón tít bầm miền phiên tầm mà nâng lại tạm Facebook tên luôn bỏ tầm mà nó ngay nà mùi bờ sân kia ai miền phía bê lìa đèl trâu thơ rừng chân phổ chân sân rạp ca chô rùm phần nét tầm mà cứ tha đòi phía bê lìa xong rùm nâng kinh chóp ấy dùm ở khu nhục bà đây chân tầm mà chạy nhu nhu to nhu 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 nâng bọn phôn lâu đó là đạch con bàn bọ sài bọc bài hay bị rừng bánh hà khôn sen bòm rào dùn thằng bị chân nằm chết sử dụng bốn mọc lẹ bọn phôn rừng bánh hà nâng khiêm có sông trong bàn thay bật tích tùy đá bọn phôn phí trúc khiêm nâng thà bánh hà thằng bị chết bọn phôn nâng bê kron ca cục cron rồi bỏ dùn dùn việc bàn bọn góp tây khăn ông nâng chư rốt thà bà là bọn khôn sen nâng chả nạ bọn phôn nó phê là cầm rộng để xâm phiết bị ổn đại chết hơi dùn về chỗ bà nhà xe tự cách trang phóng có miễn ca cho cha kia xong tập hiếp thì không phá rít cho nằm bộ rồi cao môi phải bây giờ là cao môi nâng hơi thì hiên chung chỉ trang bằng phóng để đôi đại chí con mình xong đại ca chứ cứ bàn phát đồ khả áo chứ rốt chân dị chú mà rút nó không tất đầy Campuchia tam cốc hết nằm bọt nằm ốc hỏi bà lòng thơ chìa bị chìa rốt sắp tháng ngày này bụi dương tăng ổn nâng bán bằng cách nó sẽ mà cùng dương cục tăng một phí buôn khai khẩu nâng hỏi nẹ khá là tiết đề chỉ côn cắt khám ai bằng phôn cứ bằng lòng khuôn thơ ca nó không bằng trái rí chá rồi bỏ khôn mà nè sắp ngày nước trái nó bằng phôn chìa bà xe dương đăng hai bụi không chìa bằng nón rồi đại ca chẳng nón để cả từ chỗ nón bài sắp nâng chập đám thuốc ca nó không chịu vừa rồi thả bà con trai nói hỏi nó khi ông nó chăm ban miên kê prap nằm đằng thá ca bị chăn nằm chết bốn nó yun việc bàn rước kru bằng riêng khmai dưỡng vô từ sọc yun nằm bấy ở bằng riêng côn yun cắt khmai cái đó côn yun cắt khmai và tam ca phất mình chỉ côn yun cắt khmai và man đấy cứ côn yun phất nằm bấy ở cái chết sạc khmai nó pe đại riêng chấp kê bị chun mà sọc khmai hỏi pua nâng kê bọc cóp nó không chua rốt thà bà hôn sáng chiếc xe nó không có xuống mà tí cái xuống bần này chỉ cam cái xuống mới chấm nguồn cư miên phụ bọc cóp luôn nó không nắng chân bàn ta nó
vây vây nó không chưa rồi thà bà Hun Sen nó nập để thua ca ở sầm rách ca vây mũi nập để Hun Sen trên bót bên chia máu thà sầm lấp ở thà bỏng cạp chân chia nè bên chia tập tay cứ buôn nó không phăng phai thua ca bỏng ra Hun Sen nè cứ bỏng cạp nè chia tập tay vấn đề nập để Hun Sen say bỏng cạp ở riêng bánh ha bốc ở lôi bánh ha bỏng lai chân thiết thòng chia bánh ha rồi chơi bánh hà lôi phan tất đầy rập bọc dịp rõn nâng cứ ổn mình sẽ tập hiệu vậy nâng bà con màu bị mùa lại đi màu bị dốt viết một khóc nâng nông chưa rõ thảo quả chả nâng hồi mùi tiếp đầm năng mà khi mà trạng thả nâng bê đặc khám ai yếu chìm lúc chìm mùi dốt cứ ổn chân hạt dốt nâng bà con dốt vì ai thơ ba vay dầm lập khám ai bản ta vì miên chân chết dốt nê vì miên bộ bà lý bộ y tỉ hiên ổn nâng thua ca xong rõ xong rõ đôi ổn miên bánh hà vậy nâng chân mà ta khám ai nâng khám sốc khai dù nạp bánh hà nâng cư dươn vía lúc lối tây khăn ông tăng kỳ bê nâng màu là hôm nào sắp khai ní bỏ vốn kết mức vì khăn ông rẻ sai sẽ nhằm ní ta chương trình dươn vía khai côn chếp bi côn chếp bay vì rung pinh khăn ông chưa rõ thả bà hôn xài nâng tập ốc cư dư cực rộng rực rực mai bà nâng hóa chân bàn thả bánh hà tầm bọn xì ở vi ní cứ dươn kê màu rộng lực hôn xài hói kê chùm rối ơi hôn xài bằng không thơ cả nâng màn rách nếu bê đàn hôn sàn bà kà hà rực rê chí nhí thà mình phưng lư xây đọt hà âm tàm kê tì tê bàn đà lâu bà xanh đà dương miên rê chí kìm rông ca dương nâng bằng cá bà mạng pram chanam tâm mục tiên dương miên rê chí mùa đầm bê bà nhà xê tì kê dương rì chùm ra nói ta chăm bách ở vây dương trâu ca đâm bọn CLV đâm bọn xê tì kê phí xe chùm mùi dương tiết hát ấy dương mình lúc cháu là đâm bọn đang tớ bà dương an phưng lư rê chí đè ách đức thịnh chùn ผลิตภัณฑ์ขมายกสิกรรมไอเมียนเซติกไอริจิมรานะยังมันตรกาจึงมันบอกว่ายังตรกาอาภิวัตดับบอลนั่งดับใบเอาจีจนขมายรู้นู้ดับใบเอาทวยจีกันไล่ปรุงแต่งบิเซมวยดับใบกาปีตึกในบ่อยังของมอยบัดบองธานาคตให้ไอฮอนเซนมาทวยจึงให้ไอฮอนเซนต้องให้ไอบ้านจำด่านั่งต่อยุ่นจมผู้หาเรื่องปัญหาในยุ่นวิสบายเจ็ดนั่งบอกผมยึดยึดดังไอฮอนเซนได้อ่างคาโคลไอจินเนี่ยบังการดาวกันเน็ตนั่งแล้วฮอนเซนก็ปุ่งกับพุ่งฮอนเซนก็ปุ่งกับอนุทุนไอ้ฮอนเซนก็ปุ่งกับกาเปียยุนปีพรุ่งเอาไว้ฮอนเซนคลาดปีเจี๊ยบรถเจ้าท่าฮอนเซนนั่งเน่าแต่ยองยุนมันฮอนเซนจริงมาประกาศท่าคลุนไอ้จริงเนี่ยประกาศอัตมบอลนะเศรษฐกิจพิเศษนั่งจีกับโรกาแต่ฮอนไอ้คลุนฮอนเซนเนี่ยสนาสมต่อยุนคอยสนาสมต่อไอ้เลี้ยวนำไปไอ้เลี้ยวความโตปัญหาทั้งมันแม่นที่มาบอกบาลนี่จีกับนักดูดได้บาฮอนเซนไหมให้ได้ฮอนเซนจับไปกับประชุมนอสก์เลี้ยวให้ได้บ้านจับไปกับประชุมนอสก์ยุบเบอร์ยังเนี่ยเหมือนกันยังจีเนี่ยตามกันเลยแม่ยังประชุมนอสก์ยังเตยยังพอดอลฮาวปัวนั่งประชุมยังไว้เบอร์ยังคลางก่อนบาลยังปัญตาอันนี้เหมือนแม่ที่ฮอนเซนคนน่ะอุดยมกลนัยนำไปไปเจาะไปเยี่ยไปรอดท้าคือคุณฮอนไอ้มันนักเรามันยำยอยูนมาต่อตีเตะบางบางพูดอันนี้อย่าไว้เด็กยำจังเย่ปลาบางพูดน่าปนังบัตรนะนั่งไงบางคนดอกนี้แล้วเข้มบ้านยีดอลปนังหาแต่คนกับเบาสลายให้เรื่องนี้คือเจ็บปัญหาแต่เด็กดาวแต่จำบัดยังนู้นแต่บรรโตในยีต่อเทียบบางคนหาเข้มบ้านสับสับได้คนแสนคนแสนบ้านในยีท่าปัญหาบางการน้ำบอลเศรษฐกิจพิเศษนั่งเข้มหาแต่สะปนนู้นจันเนี่ยจีก้นสะปนนู้นจันตุยมวยหนึ่งก่อการหลังบรรโตมาเกินหนึ่งปริไทม์แคทบันไทม์เทียนเป็นได้ยุ่นจำได้ผลิตภัณฑ์ยุ่นเพื่อจำได้ยุ่นรีจำร้อนบริษัทเศรษฐกิจยุ่นรีจำร้อนตู้แตงประเทศกีนักจูบต้องระมัดเศรษฐกิจยังเป็นนั่งยืนนั่งบัดบองอัตราปฏิบัติบายบางคนอันนี้จะเรื่องอนาคตจะทำไงคล้อยบ่เรื่องอนาคตทำไงคล้อยยังกึศเมื่อตำนาการนี้ยังชื่อจับนะปีพุทธตึกดีขมายกรอมยังมันตอนเราครุ่มเราชนะมองยังบัดบองกอกตรอลกอกตรอลตำบัดบองประมาณพยายามจะชนะมันนี่ไฮอะไรเราใครตั้งบุญเดียบบุญใครตั้งบุญนั่งบัดสนจีทั้งไงก็รออย่าคนแซนแต่คนแซนรู้นักบ้านคืนใครตั้งบุญนั่งรีจำรานได้บุญแต่คนแซนเห็นสนญาทำรอยชนามติดใครตั้งบุญนั่งเอาเจียรบอกทำไมได้หอยจงจีดยวนได้มารู้นักสักทำไมแต่อายกาปีตั้งบอลนั่งคลายจีทำไมได้บุญอันนั้นคนแซนเอาเม็ดบอกสายไปปัญหาจำนั่งยังไงก็รออันนั้นฮอนเซนเจนมาคือกึ่งเรียงกึ่งไฮเกมมันอ้อยเกนจีปัญหาดังแล้วจับนี่ใบเนี่ยมองดักก็ไปบางคนตราพรีนีเบเกอร์ใส่ตู้ไฮมูเตียบางคนยังเคยเนี่ย
យុវជនស្រស្រូនដែលជាគ្រូ23ដុល្លារហ្នឹងខ្ញុំឃើញគាត់ការបកស្រាយទៅបីខ្ញុំមិនពេញចិត្តនឹងភាសាគាត់និយាយថាជនរួមជាតិយ៉ាងណាក៏ដោយប៉ុន្តែការបកស្រាយរបស់គាត់គឺល្អចង់ឲ្យខ្មែរយល់ពីបញ្ហាហ្នឹងប៉ុន្តែដល់ពេលឥឡូវនេះគ្នានិយាយប៉ះពាល់ដល់បញ្ហាត្រីកោនតំបន់ត្រីកោនហ្នឹងត្រូវគេត្រូវហ៊ុនសែនចាប់ដាក់គុក3-4នាក់ហើយបញ្ហាមួយទៀតបងប្អូនគឺលោកថៃទីឡែនទៅមកចេញមិនបានប្រហែលថ្ងៃផងគឺត្រូវចាប់ដាក់គុកបន្តែទៀតបាទបងប្អូននេះជារឿងមួយដែលយើងគួរឈឺចាប់មែនទែនបាទបាទខ្ញុំឃើញអ្នកលេខាសៃតូចយើងចូលមកនិយាយហើយលេខារបស់តលេបាទសៃតូចសួស្ដីសូមពិចារណា7លានអ្នកនៃជនជាតិយួនតុលនិង5សែនអ្នកនៃជនជាតិខ្មែរឆ្នាំ1994ចុះពេលនេះតើកម្លាតបរិមាណជនជាតិដែលខុសគ្នាយ៉ាងនេះកើតឡើងដល់ណាហើយតើមានហានិភ័យដល់ប្រទេសកម្ពុជាដោយប្រទេសអ៊ុយក្រែនដែរឬទេសូមចងចាំក្នុងរាជប្របាទជ័យជេដ្ឋាទី2យួនបានខ្ចីខេត្តខ្មែរ3ខេត្តសន្យា5ឆ្នាំបង្គោលឲ្យវិញចាំក្រោយយកកម្ពុជាក្រោម21ខេត្តបាទបងប្អូនឬបញ្ហានេះដែលលេខក៏បានបកស្រាយរួចមុននឹងហើយដែរឥឡូវលេខាគាត់ក៏ចូលមកនិយាយពីបញ្ហានឹងដែរដូចគ្នាខ្ញុំជឿថាបញ្ហាប្របាទជ័យជេដ្ឋាទី2គឺគាត់គ្មានបំណងកាត់ទឹកដីនឹងឲ្យយូនទេប៉ុន្តែដោយសារតែតំណែងតំណងរវាងជ័យជេដ្ឋាទី2យើងនឹងភរិយានឹងប្រពន្ធដោយសារតែល្បិចកលរបស់យូនថាខ្ចីដើម្បីបង្ហាត់តបទេគឺខ្ចីមិនយូរទេនឹងបកលឲ្យវិញនៅពេលនឹងហើយដែលយើងតែងតែទុកចិត្តយូនបងប្អូនខ្មែរយើងតាំងពីដើមមកគឺដោយសារតែយើងមានភាពចិត្តទូលាយហើយជាពិសេសខ្មែរយើងចំនួននោះគឺប្រជាជនតិចទឹកដីធំដោយសារតែអត់មានសូវមានប្រជាជនរស់នៅហើយក៏ទំនេរច្រើនក៏សុខចិត្តឲ្យខ្ចីឲ្យប្រើអញ្ចឹងទៅដើម្បីជាការផ្គត់ផ្គង់មួយបើថាយើងមិនយកចិត្តទុកដាក់គឺថាយើងខ្លាចទៅជាមនុស្សដែលថាគ្មានការរាប់អានអញ្ចឹងអានេះអ្វីដែលខ្ញុំនិយាយពីគំនិតផ្ទាល់ខ្លួនរបស់សម្ប្របាទជាជីថាហ្នឹងប៉ុន្តែក៏ជាជីថាហ្នឹងមិនគ្មានបំណងនៅក្បត់ជាតិនឹងកាត់ទឹកដីឲ្យយូនប្រហែលទេនេះជាឲ្យខ្ចីទេហើយយើងបាត់អស់កម្ពុជាក្រោម21ខែដល់សប្តាហ៍នេះក្នុងរឿងប្រវត្តិសាស្ត្រអ្នកណាក៏ចងចាំដែរអ្នកណាភីបរួយដែរនៅពេលដែលពាក់ព័ន្ធជាមួយយូនបាទចុះរហូតដល់ឥឡូវនេះហ៊ុនសែនហ៊ានកាត់ខេត្តទាំង4ដើម្បីដាក់ឲ្យក្រោមការត្រួតត្រារបស់យូនជាតំបន់សេដ្ឋកិច្ចពិសេសហ្នឹងហើយប្រជាជនសោយូនសប្តាហ៍នេះមានដល់7លានអ្នកស្រីទូចសប្តាហ៍នេះខ្ញុំមើលស្ថិតិខេត្តទាំង4របស់យូនហ្នឹងគឺខេត្តដាឡាក់ស៊ីកុងតុងខេតអីប្រហែលទៀតបងប្អូនខ្ញុំមិនសូវចាំខេតទាំង5ហ្នឹងបើប្រៀបធៀបផ្ទៃដីវាអាចស្មើនឹងខេតទាំង4ហ្នឹងមែនប៉ុន្តែប្រជាជនគេមាន7លានអ្នកជិត7លានអ្នកបងប្អូនបើនិយាយឲ្យតាមស្ថិតិអ្វីដែលយើងមើលឲ្យដដល់គឺជិត7លានអ្នកហើយខ្មែរខេតខ្មែរទាំង4ហ្នឹងប្រជាជនខ្មែរមានប្រហែលជាកន្លះលានអ្នកហើយខេតរបស់ឡាវ4ដូចគ្នាគឺប្រជាជនឡាវមានប្រហែលជា700,000អ្នកយើងប្រៀបធៀបទាំងខ្មែរទាំងឡាវហ្នឹងគឺមិនបានស្មើ10%នឹងប្រជាជនយូនផងចុះថ្ងៃអនាគតបើសិនជាខេត្តទាំង2ហ្នឹងខេត្តទាំង13ហ្នឹងច្បាច់បញ្ចូលគ្នាជនជាតិយូននឹងមកនៅគ្រប់តំបន់ក្នុងខេត្តទាំងអស់ហើយការដែលកកើតក្រុមគរសាការរោស៊ីចំណេញទាំងអស់គឺបានទៅលើយូនហើយបងប្អូនជឿទៅប្រជាជនខ្មែរយើងហើយនឹងប្រជាជនឡាវបើឲ្យទៅរោស៊ីជួយដូរប៉ុណ្ណឹងប្រជែងរស់នៅចិត្តជនជាតិយួនគឺគ្មានណាអាចទៅចង់រស់នៅជាមួយបងប្អូនហើយប្រជាជនខ្មែរយើងមានតែចាក់ចេញមានតែរត់គេចពីតំបន់យួនគ្រប់គ្រងពីតំបន់រស់នៅជាមួយជនជាតិយួនអានេះអ្វីដែលខ្ញុំជឿគឺអញ្ចឹងបាទគឺអញ្ចឹងពីព្រោះខ្មែរយើងតាំងពីដើមមកគឺចិត្តរស់នៅស្ងប់ស្ងាត់ខ្មែរយើងប្រកែបានតែឆ្លុះគ្នាខ្មែរនេះឯងទេបងប្អូនជាមួយឈួនជាមួយគេឡូឡាយើងរត់បាត់ហើយបាទយើងក៏ចង់ខ្លួននៅជាមួយគេពីព្រោះជនជាតិនេះវាបង្ករឿងបង្កហេតុវាធ្វើឲ្យយើងធុញទ្រាន់វាជើឲ្យយើងមិនអាចរស់ក្បែរជាមួយវាបានបើសិនជាយើងហ៊ានខ្លាំងជាមួយវាគឺគ្នាវាស្រុកគ្នាចុះមកជួយគ្នាម្ដាយមួយជើងម្នាក់វាធ្វើឲ្យយើងប៉ុន្តែខ្មែរយើងបើសិនតែមានរឿងមួយយួន
ក្បាលណាសក់អនឹងហើយអំពីជនខ្មែរយើងក៏មានអ្នកណាចិត្តចេញមកជួយគ្នាគ្រប់គ្រងគ្នាទេបងប្អូនអានេះជារឿងពិតដែលយើងមើលឃើញក្នុងសង្គមខ្មែរយើងសប្តាហ្នឹងហើយពជាជនបងប្អូនអ្នកកម្មករនាការវើដែលគ្នាធ្វើបាតកម្មរាប់ឆ្នាំហើយគ្នាកាត់ទុកលំបាកយ៉ាងណាអត់មានអ្នកណាមើលឈឺឆ្អាល trong đơn rừng có thể sắp đặt có thơ nâng đầm bay lôi thơ nâng đầm kê chuồn sắp có thơ nâng đầm thơ ở stiếp lâu kê tăng ổ hơi thơ ở bà thơ đầm nào bà kê viên chứng á bà bồn chứng á màn tha chứng hơi tức chất khả mại dương dê chôm tức bà bồn khả mại dương bị đáo mình mênh mênh cầm nứt bèm nâng cư dương chết chui như chết sạch hình á bàn tay nâu bê đà mà nâu cung xe rồi bà dương chôl mò chân nâng máy bà bồn thù vay bùm bay នៅផ្នត់កណិតខ្មែរយើងមួយចំនួនហើយខ្មែរយើងចំនួននេះការរស់នៅរបស់យើងគឺលេញសាមគ្គីភាពគ្នាដល់មួយគឺតបប្រយោជន៍ទៅខ្លួនអត់គិតពីរឿងប្រទេសជាតិសពបែបយ៉ាងអញ្ចឹងហើយបានថាពួកយើងនៅក្រៅប្រទេសខំចេញមកនិយាយខំចេញមកធ្វើការឡាយសូសបែបយ៉ាងដើម្បីដាស់តឿនប្រជាប្រដ្ឋយើងក្នុងស្រុកឥឡូវដំណាក់កាលនេះមកដល់ហើយបងប្អូនយើងនៅទ្រាំនារាទៀតយើងឃើញប្រទេសជាតិខាងយើងថ្មីថ្មីនេះប្រទេស បែងក្លាដាស់អញ្ចឹងឯងមកមុនបែងក្លាដាស់ដែលចេញមកបាតកម្មទីមទីរដ្ឋសេរីភាពទីមទីសិទ្ធិការងារពីពួកការដឹកនាំរបស់ប្រទេសបែងក្លាដាស់វាមិនខុសពីកម្ពុជាយើងប្រហែលទេគឺមេដឹកនាំនឹងគឺពុកឲ្យលួយសុំកលុំស៊ីសណុកតែគ្នាឯងបកលបកាត់ការងារតែគ្នាឯងដើម្បីកូនឡើងតាមជើងខោឪដូចគ្នាវាធ្វើឲ្យប្រជាជនគេមិនសប្បាយចិត្តហើយប្រជាជននិស្សិតគេបាន ទោះងើបមកបាតកម្មទៀមទៀតវាធ្វើឲ្យមានការផ្លាស់ប្ដូរប៉ុន្តែប្រជាជនខ្មែរយើងសពថ្ងៃនេះបងប្អូនហ៊ុនសែនពុំមានអនុញ្ញាតហ៊ានតែប្រឆាំងនឹងត្រូវដាក់ទោសឲ្យធ្ងន់យើងសូមសួរថាឃើញស្រុកខ្មែរជាប្រទេសដែលមានប្រជាធិបតេយ្យមានច្បាប់រឿងអីដែលហ៊ុនសែនបញ្ជាហៀបប្រាប់ឲ្យតឡាការឲ្យដាក់ទោសដល់កម្រិតតបរមាទាំងអស់ហ្នឹងវាគ្មានរឿងណាគ្រាន់តែបញ្ចេញមតិរឿងបញ្ហាប្រទេសជាតិ រកចាប់គេដាក់ទោសឲ្យធ្ងន់ធ្ងរវាមិនមានបើសិនជាគេដែលចេញមកប្រតិកម្មរឿងបញ្ហាប្រទេសជាតិហើយយើងចាប់ដាក់គុកវាមានតែហ៊ុនសែនហ្នឹងក្បត់ជាតិបាទហ៊ានចាប់អ្នកដែលឈឺឆ្អាររឿងប្រទេសជាតិឈឺឆ្អាររឿងប្រទេសជាតិចាប់គេដាក់គុកមានតែហ៊ុនសែនហ្នឹងជាក្បត់ជាតិមិនអញ្ចឹងបងប្អូនបើសិនជាហ៊ុនសែនមិនក្បត់ជាតិទេហ៊ុនសែនត្រូវតែសើត្រូវឲ្យមេដៃអ្នកដែលចេញមកនិយាយឈឺឆ្អាររឿងប្រទេសជាតិពី
luôn quay chỉ nè rồng bao chiết vận tài dân mà cắt thực đi đây là đại chỉ thực đi đò đò miền Paul và giáo đò miền và sự tập hiệp rồi mày những tàu ao sát tàu của vợ sát tàu ao put để chăm tập kia chăm nén chăm tập làm thực đi những ta nên làm một mình chui chạp bọc bông nông niêm chỉ bị chỉ rồi mày nông niêm chỉ chiêm cho rồi mày tại giờ chui chạp là pin năng liên khích ngay được ngon đặc non bớt hết đôi là nghi là bài mình là na tròn ban bằng phun anh ấy dùng quay được xem mới khơi chân bằng phun lòng niêm dương chỉ chưa được mai cứ dùng tay ta khoát phai rừng bành hà nâng bà lâu xem xôm an comment bằng phun tích bà về nick xem an comment bằng phun mà đâu mà phải chỉ đọc tí dương bật cho cặp sai thì tôi xem trong prap tha miền bớt hết na đài mình rốc xí nâng thơ ca ác vô vọt rùm kìa tê bọn tay bánh hà cư bà tê tôi bị chô một nâng ca nghe xong biết vì thị kì dùn ta cầm chì mình dứt xác bài ná đâm bây tốt cầm nàn ở tập bầu dùn vì rốc tăng bị thôn thiên mà nông xê tử cách yêu thía nâng bánh hà phùm xa nhiều bài nâu bê lúc nhằm thá bê nhiều bài nộp phép để giúp nâng lịch trình màu dạng chí bạc đại thư ơi cầm chí rơi khuôn mình rui tệ bạc chí ở vây chí cầm bất dưỡng đăng ấy thà cầm chí dựng xáu ý vì chí chôn tích cầm lăng con tọp dưỡng của mình mà kê cầm lăng xe tự kích dưỡng của tiếp hỏi ca chít này giúp mà bỏ dưỡng ca ca phi chí chít bỏ dưỡng có mình sâu miên vì khó phi chân chí chít dưỡng kê xả lãnh tức đây kê ca bia cái kênh bộ văn cái lối phân bộ tế tức đây cái tăng bì ấp miên tức đây tăng bì có ca tui hồ đào thông nó sắp ngay này cư kì miên chẳng tẹp một ná kì mình khóa mình khlách
នឹងឆក់ plan ទឹកដីយើងទេបាទបងប្អូនអានេះខ្ញុំបើយើងមើលពីតុល្យភាពរវាងប្រទេសទាំងពីរយើងអត់មានភាពទេយើងបូកជាមួយឡាវទៀតក៏យើងវាមិនអាចទៅរួចដែរបើសិនជាអ្វីដែលយូនខ្លាចបំផុតគឺបងប្អូនអាសប់ថ្ងៃនេះវាបំបីការសាមគ្គីរបស់ខ្មែរយើងពីព្រោះខ្មែរយើងក៏មានប្រវត្តិល្បីល្បាញគឺមានប្រវត្តិពូជអ្នកចម្បាំងដែរបើសិនជាយើងសាមគ្គីគ្នាភាពមានគឺយូនវាពិបាកណាស់ឧទាហរណ៍បើសិនជាខ្មែរយើងមានសាមគ្គីភាពបើទឹកដីកណ្ដាលយើងគឺមានមេដឹកនាំដោយជាតិយមការពីធម្មជាតិការពីប្រទេសជាតិការពីរួមកម្លាំងគ្នាតែមួយអាចរួមខ្លាំងជាងអាចរួមគ្នាជាមួយខ្មែរកម្ពុជាក្រមវាធ្វើឲ្យយូនភ័យយើងខ្លះមិនហ៊ានដល់ស្ដាប់ហ្នឹងប៉ុន្តែយូនវាដឹងហើយវាដឹងតែខ្មែរយើងតែសាមគ្គីខ្លាំងហើយអញ្ចឹងហើយបាននៅវាខំធ្វើការដើម្បីបំបីបំបាក់ដើម្បីវារើសអាយ៉ងវាមួយដល់ពេញចិត្តរបស់វាក្នុងរយៈពេល40ឆ្នាំនេះបងប្អូននៅពេលដែលយួនវាយផ្ដួលរំលំខ្មែរក្រហមហើយគ្រប់គ្រងទឹកដីរហូតដល់ពេលនេះមកគឺយួនវាលើកបន្តមនុស្សមួយគឺហ៊ុនសែននេះបានល្អណាស់បងប្អូនគឺជាឆ្កែបំរើយួនមួយដល់ស្មោះត្រង់គឺអ្វីដែលហ៊ុនសែនធ្វើរហូតដល់សប្តាហ៍នេះបងប្អូនមិនបំរើផលប្រយោជន៍ខ្មែរយើងទេគឺបំរើផលប្រយោជន៍យួនបាទចុះឯណាទៅដែលពាក្យថាហេតុប្រឆាំងជាមួយយួននៅពេលដែលចាប់ដើមការសាងសង់ព្រៃជីកថ្មីថ្មីនេះសិតតែហ៊ានប្រឆាំងជាមួយយួនសិតតែណាក៏ខ្លាចដែរប៉ុន្តែដល់ពេលនេះហេតុឯស្ងាត់ឈឹងហេតុឯស្ងាត់ឈឹងមេនឹងនាំយួនមកបកគោខេត្តទាំង4ទាំងអស់ទៀតបងប្អូនអានេះជាលេសជាការបោកប៉ះរបស់ហ៊ុនសែននេះបងប្អូនអានឹងខ្ញុំចង់និយាយពីបញ្ហានឹងបាទសង្ឃឹមថ្ងៃមួយថាគឺថាសក់ខ្មែរតូចតែគូចោលតាមធំលោកស្រីត្រូវខ្មែរឥឡូវនេះគឺបាត់បង់ភាពសាមគ្គីគ្នាបងប្អូនដោយសារតែយើងមានមេដឹកនាំអញ្ចឹងបានជាការយើងបែកបាក់សាមគ្គីគ្នាដោយសារតែមេដឹកនាំប្រទេសបានអំណាចគឺបង្ក្រាបតែប្រជាជនឯងវាដែរមានប្រទេសណាមួយដែលបង្ក្រាបប្រជាជនឯងអញ្ចឹងនៅពេលដែលប្រជាជនឯងងើបមកដើម្បីការពារប្រទេសជាតិខ្លួនឯងការពារទឹកដីការពារធនធានធម្មជាតិខ្លួនឯងបែរទៅជាមេដឹកនាំនឹងចាប់ដាក់គុកវិញអានេះវាមិនដែលមានវាមានតែមេដឹកនាំនឹងក្បត់ជាតិដែលប្រឆាំងជាមួយជនជាតិឯងបាទអានេះជាការពិតបងប្អូនប្រទេសក្នុងពិភពលោកនេះទោះបីកុម្មុយនីសក៏ដោយគេឲ្យមេដៃគេការពារប្រជាពលរដ្ឋគេដែលក្លាហានហ៊ានងើបការពារទឹកដីប៉ុន្តែមេដឹកនាំខ្មែរនេះគឺចាប់តែជនជាតិខ្មែរណាដែលហ៊ានការពារទឹកដីទេបាទបងប្អូនអានេះយើងដឹងច្បាស់ហើយគឺជាផលប្រយោជន៍គឺបំរើអ្នកណាមិនបំរើយួនបើមិនបំរើយួនរឿងអីដែលធ្វើបាបខ្មែរដើម្បីចាប់ខ្មែរដាក់គុករឿងទឹកដីបាទគ្រឹស្ណកងបាទហ៊ុនសែនមនុស្សចម្រៃក្បត់ជាតិបាទជាការពិតឥឡូវចេញមកច្បាស់លាស់ហើយបងប្អូនចេញព្រឹត្តិការណ៍មកច្បាស់ហើយហ៊ុនសែនចេញមកសារភាពខ្លួនឯងហ៊ុនសែនជាអ្នកក្បត់ជាតិហ៊ុនសែនជាអ្នកបំរើយួនពិតប្រាកដអានេះបើយើងយល់យោងទៅតាមអត្តន័យដែលហ៊ុនសែននិយាយហើយការបកស្រាយរបស់ហ៊ុនសែននឹងវាអត់មានអត្តន័យអ្វីទាំងអស់ចោលទៅលើបញ្ហាមានកងកម្លាំងប្រដាប់អាវុធអាចពួននឹងបញ្ហាប្រទេសក្រីក្របើយើងក្រីក្រយើងធ្វើផ្លូវយើងខំរោស៊ីយើងខំអបវត្តទៅបាទរឿងបញ្ហាកັບប្រៃឈើនៅណាកັບប្រៃឈើមានតែពួកហ៊ុនសែននឹងប្រកាសកັບប្រៃឈើនៅក្នុងរដ្ឋាភិបាលពលតកូលហ៊ុននឹងបើសិនហ៊ុនសែនមិនបាក់ដៃមានណាហ៊ានកັບប្រៃឈើអត់ទេហ៊ុនសែនលើកមកទាំងអស់នឹងវាជារឿងលេះដកសារបំផុតគឺការពិតវាគ្មានមូលហេតុអីចាំបាច់ត្រូវការបង្កើតតំបន់សេដ្ឋកិច្ច CAV ទេបើសិនជាយួនមិនដាក់មជាឲ្យបើសិនជាយួនមិនឲ្យធ្វើហ៊ុនសែនគ្មានកណិតឆ្លាតវៃណាទៅបង្កើតទាំងអស់នឹងឯងបាទបាទអង្គជារិយាននឹង make the biggest potential please stand up មកយើងត្រូវក្រោកឈរទាំងអស់គ្នាបងប្អូនពេលនេះប្រទេសជាតិយើងកំពុង